្ញុំកណាសូមក្រាបថ្វាយបង្គំព្រះតេជគុណគ្រប់ព្រះអង្គសូមជម្រាបសួរលោកគ្រូអ្នកគ្រូអស់លោកលោកស្រីនិងបងប្អូននិស្សិតទាំងអស់ដែលបាននិមន្តនិងអញ្ជើញចូលរួមស្ដាប់បឋកថានាល្ងាចនេះខ្ញុំសូមជម្រាបថានេះជាបឋកថាលើកទី42ដែលយើងធ្វើរួមគ្នារវាងអង្គការយុវសោធរជាមួយនឹងសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈហើយលើកនេះយើងមានកិត្តិយសបានអញ្ជើញលោកសាមច័ន្ទវីរៈមកធ្វើបទបង្ហាញលោកសាមច័ន្ទវីរៈគឺជាអតីតមន្ត្រីនៅបម្រើការនៅអាជ្ញាធរអប្សរាអស់រយៈពេល16ឆ្នាំដូច្នេះលោកស្គាល់ច្បាស់តំបន់អង្គរហើយក្រោយមកនៅឆ្នាំ2011លោកបានអាហារូបករណ៍ពីរដ្ឋាភិបាលប្រទេសនូវែលសេឡង់ទៅសិក្សាផ្នែកគ្រប់គ្រងទេសចរហើយនៅឆ្នាំ2022កន្លងទៅនេះលោកបានទទួលអាហារូបករណ៍ពីអង្គការចៃការទៅសិក្សាថ្នាក់បណ្ឌិតខាងផ្នែកទេសចរនិងវប្បធម៌បាទហើយល្ងាចនេះនៅល្ងាចនេះគឺលោកនឹងធ្វើបឋកថាមួយបង្ហាញអំពីដូចថាជាទេសភាពវប្បធម៌ប្រហែលជាយើងផ្លាច់ទៅជាប៉ុន្តែបើថាជាអង់គ្លេសគេថា cultural landscape ដោយប្រៀបធៀបនៅតំបន់សៀមរាបជាមួយនឹងតំបន់មួយទៀតនៅប្រទេសជប៉ុនដូច្នេះខ្ញុំសូមជូនវេទិកានេះទៅលោកសាមច័ន្ទវីរៈធ្វើបទបង្ហាញបន្តទៅបាទជាថ្មីម្ដងសូមក្រាបថ្វាយបង្គំទេរាភិរៈបងជម្រាបសួរបាទរៀមច្បងហើយនឹងបងប្អូនទាំងអស់គ្នាដែលជានិស្សិតនៅសាកលវិទ្យាល័យស្ថាបត្យកម្មនេះសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបាទអធិបទនេះហាក់បីដូចជាស្ដាប់ទៅដូចជាប្លែកតិចប៉ុន្តែសម្រាប់តែខ្ញុំក៏ធ្វើការនៅអាជ្ញាធរអប្សរាហ្នឹងឬតពាកហ្នឹងពីអ្នកបច្ចេកទេសជំនអ្នកជំនាញUNESCO ITC តែគេប្រើប្រាស់នៅក្នុងកិច្ចប្រជុំអីផ្សេងផ្សេងហើយទឹកចេះតែចោលសួរខ្លួនឯងថាតើទេសភាពវប្បធម៌នឹងមានន័យថាម៉េចក៏ចេះនឹកឃើញថាអូទេសភាពវប្បធម៌ប្រហែលណាគាត់អាចជារូបកោវត្តឬក៏តប្រំឬក៏បាយ័នហើយនៅស្មៅដោះជុំវិញស្អាតស្អាតអីដែលស្អាតស្អាតណាចិត្តគិតថាហ្នឹងវាជាទេសភាពវប្បធម៌ហើយក៏ចប់ទៅក្រោយមកទៀតក៏ឃើញស្ថាប័នមួយចំនួនគាត់យកពាក្យនឹងមកប្រើហើយខ្ញុំក៏ចាប់ចែកសង្ស័យថាតើអាពាក្យនឹងវាមានពាក់ព័ន្ធក្រាន់តែត្រឹមជាសោភ័ណ្ឌនិយាយថា beauty ណាឬក៏វាមានន័យលើសពីនឹងហើយខ្ញុំកាត់ការជាការសង្ស័យថាពាក្យនឹងប្រហែលជាមិនមានន័យត្រឹមតែជាសោភ័ណ្ឌសោភ័ណ្ឌនឹងចង់និយាយថាយើងឡើងឈរលើភ្នំមួយមើលទៅឃើញស្អាតស្អីដែលល្អអញ្ចឹងណាខ្ញុំគិតថាប្រហែលជាមានអីលើសពីនឹងក៏ចាប់ដើមគិតយកពាក្យនឹងមកធ្វើជាវិធានបទស្រាវជ្រាវសម្រាប់ផ្នែកខាងបណ្ឌិតរបស់ខ្ញុំនឹងនៅស្រុកជប៉ុនប៉ុន្តែគ្រាន់តែជា research question មួយទេវាជាសំណួរមួយទេក្នុងចំណោម research question ចំនួន3ផ្សេងទៀតហើយការស្រាវជ្រាវនេះគឺក្នុងគោលដៅក្នុងរឿងទេសចរទេមែនទេបាទទេសចរទេតែបើសិនជាយើងមិនបានដឹងពីនៃរបស់វាក៏យើងមិនអាចទៅ
ឆ្លើយទៅនឹងអាស្អីដែលយើងផ្សារភ្ជាប់ពីគេហៅថាធនធានវប្បធម៌ទៅនៅក្នុងសេវាកម្មទេសចរណ៍ហ្នឹងកើតដែរអញ្ចឹងទេសភាពវប្បធម៌នោះវាមានន័យថាម៉េចអញ្ចឹងនៅក្នុងមេតិកានេះខ្ញុំបានដាក់មកនេះគឺចំនួន4ធំធំនេះគឺទី1គឺសាសលបងមើលទៅលើពីដើមតងនៃភាពទេសភាពនិងទេសភាពវប្បធម៌ទី2មើលនៅក្នុងចំណាត់ថ្នាក់ថាតើទេសភាពវប្បធម៌ហ្នឹងត្រូវបានគេយកមកប្រើនៅក្នុងអង្គការ UNESCO ហ្នឹងក្នុងកម្រិតរបៀបម៉េចទី3ថាតើពាក្យហ្នឹងវាទលំទលាយសម្រាប់ពិភពលោកទាំងមូលឬវាគ្រាន់តែជាពាក្យដែលប្រើប្រាស់នៅលោកខាងលិចហើយចូលមកយើងនៅខាងអាស៊ីតើយើងប្រើពាក្យអីវិញទី4វាគ្រាន់តែជាការពីនិតបច្ច័យរបស់ខ្ញុំនេះណាចុងក្រោយគឺគាត់ថាខ្ញុំគិតថាហ្នឹងវាពាក់ព័ន្ធទៅនឹងរឿងមនុស្សធម្មជាតិហើយទៅយើងមើលនៅក្នុង context នៅក្នុងបរិបទអាស៊ីដោយខ្ញុំសង្កេតមើលឧទាហរណ៍ខ្លះៗនៅប្រទេសជប៉ុនហើយជាពិសេសនៅខេត្តសៀមរាបបាទអញ្ចឹងដំបូងគឺខ្ញុំសូមនាំយើងទាំងអស់គ្នាមកដឹងថាតើអាពាក្យហ្នឹងវាមកពីណាអញ្ចឹងមែនតើពាក្យហ្នឹងគឺនៅគេប្រើនៅចេញមកគឺខាងអឺរ៉ុបដំបូងហ្នឹងគឺខាងនៅប្រទេសអាល្លឺម៉ង់គេប្រើខ្ញុំអត់ចេះភាសាអាល្លឺម៉ង់ទេមានអ្នកចេះអាល្លឺម៉ង់អាចអានជំនួសខ្ញុំបាទនៅជាអានេះជាភាសាអាល្លឺម៉ង់ដើមនៅសាសតវត្សទី5អីចឹងគេប្រើគឺនៃរបស់គេគឺសំដៅទៅលើបណ្ដុំនៃលំនៅឋានសំណង់ផ្សេងៗដែលព័ទ្ធជុំវិញមានការដាំដុះព័ទ្ធជុំវិញដោយសារព្រៃធម្មជាតិទំនាបបឹងបួនានាហ្នឹងគឺនៃដើមរបស់គាត់គឺអញ្ចឹងរហូតមកដល់សម័យកតាលអញ្ចឹងពាក្យហ្នឹងវាមានការកម្ចីគ្នាទៅវិញទៅមកក្នុងអឺរ៉ុបហ្នឹងណាបាទនៅសម័យកតាលហ្នឹងគឺពាក្យហ្នឹងវាប្រែនៃវាបន្តិចមកទៅនៅត្រង់ជាសហគមន៍កសិកម្មដែលមានទំនាក់ទំនងរវាងអ្នកស្រុកនិងដីស្រែចម្ការអញ្ចឹងហើយបាទជានៅខាងអឺរ៉ុបមួយចំនួនពាក្យ landscape នេះវាคล้ายទៅជារឿង framework មួយសម្រាប់សិក្សាខាងនគររូបនីយកម្មនគររូបនីយកម្មប៉ុន្តែសួរខ្ញុំស៊ីជម្រៅទៅនឹងទៀតខ្ញុំអត់បានទៅបែកទៅស៊ីជម្រៅទៅនឹងណាខ្ញុំគាត់ថាមើលថាតើពាក្យហ្នឹងវាមកពីណារហូតមកដល់ចុងសតវត្សទី16ជនជាតិហូឡង់ហ្នឹងគាត់បដូរទាំងសំណេរបន្តិចទៅហើយនឹងអត្តន័យហើយច្រើនពាក់ព័ន្ធទេសភាពហើយនឹងទេសភាពបរិស្ថានធម្មជាតិឧទាហរណ៍មួយចំនួនអ្នកដែលរៀនគំនូរគូរប្រហែលជាដឹងច្រើនជាងខ្ញុំតាមមើលចិត្តទៅហ្នឹងគុណនៅសតវត្សទី16ហ្នឹងជនជាតិហូឡង់ហ្នឹងគឺគំនូរគាត់3បាទសកស្រាយច្រើននៅលើទូទាំងពិភពលោកបាទអញ្ចឹងគំនូរគាត់មានទាំងគំនូរពីជើងតាក់ទងទេសភាពពីច្រើនណាតាក់ទងទេសភាពហើយជំនការទៅមានរូបមនុស្សខ្លះអីចឹងទៅជាភាពតិចតួចហ្នឹងបើថាពីច្រើនតាក់ទងនឹងទេសភាពឡោះហើយបានជាពេលខ្លះទៅយើងឃើញថាអា landscape ហ្នឹងមានន័យថាយើងសំដៅទៅលើពាក្យទេសភាពទៅលើពាក្យទេសភាពដល់ល្អអង់គ្លេសនេះគាត់យកមកភាសាទៀតគាត់បដូរទៅជា landscape នេះដោយស្គាត់សំដៅទៅលើ landscape របស់
ជនជាតិអាឡម៉ង់អាហូឡង់ដែលគាត់ធ្វើនោះគឺគំនូរនោះហើយសម្រាប់ទៅលើគំនូរនោះហើយលុះត្រារហូតមកដល់ឆ្នាំ1630ទើបចាំផ្ដើមចេញពាក្យដែលយើងនិយាយថា landscape ថ្ងៃនេះណាច្បាស់ហ្នឹងហើយសម្ដៅទៅលើទឹកធៀបរួមហ្នឹងគឺសម្ដៅទៅលើមានទាំងជនបទមានទាំងមនុស្សមានទាំងព្រៃភ្នំភូមិវាលស្រែទាំងអស់បាទរួមទាំងដើមឈើឡាំងឡាក់អញ្ចឹងវាលេចជារូបរាងរវាងមនុស្សហើយនឹងធម្មជាតិដែលយើងអាចសង្កេតឃើញនៅក្នុងពីនេះណា landscape ហ្នឹងម្ល៉ោះហើយបានជាលោកនេះគាត់ចេះយល់ថាវាគួរតែពាក cultural landscape ហ្នឹងវាគ្រប់គ្រាន់ហើយមាននៃនៃផែនពី landscape ពួកក្នុងនៃហ្នឹងវាមានតាំងពីជាតិមនុស្សពួកដឹងហើយមនុស្សជាអ្នកបង្កើតវប្បធម៌មិនអញ្ចឹងបាទម្ល៉ោះហើយសម្រាប់គាត់យល់ថាអា landscape ហ្នឹងវាជា cultural landscape សម្រាប់លោកហ្នឹងណាដោយឡែកវាមិនសុខមិនសាប់សម្រាប់នៅប្រទេសមួយចំនួនជាពិសេសអ្នកគូគំនូរណាជាពិសេសអ្នកដែលគេស្រឡាញ់ខាងបរិស្ថានអ្នក environmentalist ហ្នឹងគឺគាត់ចេះតែទាញតែពាក្យហ្នឹងវាមកស្មើនឹងពាក្យ nature ធម្មជាតិដោយសារអញ្ចឹងដោយសារនៅអឺរ៉ុបមួយចំនួនណានោះភាគច្រើនព្រៃគាត់អត់មានមនុស្សទេវាជា wilderness ណាវាទុកឲ្យព្រៃអត់ដូចយើងអញ្ចឹងមានមនុស្សអីអាស្រ័យតាក់ទងគ្នាចេញចូលយកឈើមកប្រើយកអនុផលព្រៃឈើជូននៅមនុស្សនោះនៅក្នុងព្រៃហ្នឹងក៏មានអញ្ចឹងណាបើគាត់អត់ទេដាច់ដライទេដូចទីហោទៅសហរដ្ឋអាមេរិកនៅក្នុងក្រដាស $50ដុល្លារយើងឃើញណាលោកមួយជាប្រធានអរដីមួយក្នុងក្រដាស $50ដុល្លារលោកហ្នឹងហើយដែលអនុម័តលើបៀលនៅលើឯកសារតកតងនឹងបង្កើតឧស្សាហកម្មមុនគេនៅលើពិភពលោកប៉ុន្តែមិនមែនអាមេរិកទេណាមែនតើអា concept ឧស្សាហកម្មវាមានតាំងពីម៉ុងហ្គោលមានស្អីមកហើយក៏ប៉ុន្តែគាត់ថានៅលើឯកសារដែលសេះជាបោះពុំអីមានជាអីតកតាងអីចាប់ដើមពិភពលោកឯនេះមកគឺឃើញថាមានលោកនឹងឯងគាត់ចាប់ដើមគឺក្នុងនៃគាត់នោះគឺឧស្សាហកម្មក្នុងនៃគាត់គឺព្រៃសតមកមានពាក់ព័ន្ធនឹងមនុស្សគាត់រហូតដល់ដេញពួកអានឌីក៏ហោមអញ្ចឹងណាក្នុងចេញពីព្រៃទៀតមានការតតាំងគ្នាជាមួយគឺជនជាតិដើមហ្នឹងបាទអញ្ចឹងអាណីវ៉ៃដេណេសសម្រាប់ហាងអរ៉ុបហ្នឹងជួនកាលគាត់អត់បានគិតទៅរឿងប្រជាជននៅក្នុងហ្នឹងទេពេលខ្លះទេណាមិននិយាយទូទៅទាំងអស់ទេណាម្ល៉ោះហើយបានពីម្ដងមកកាលនេះចង់ឆ្លងម្ដងខាងយើងដែរអញ្ចឹងអាណីនៅពេលនោះគឺ natural landscape ពេលនោះគឺអ្នកមួយចំនួនហ្នឹងគាត់សំដៅទៅលើអា nature ហ្នឹងឯងធម្មជាតិហ្នឹងឯងបាទតែខ្ញុំស្លែងតិចតាំងពីរឿងបុរាណរឿងពាក្យអាការប្រើប្រាស់ពាក្យខ្ចីពាក្យនេះទៅវិញទៅមកនេះយើងមើលនៅក្នុងក្របខ័ណ្ឌUNESCO អង្គការពីឆ្នាំ1972កាលពេលគេចាប់ដើមអនុម័តទៅលើសន្ធិសញ្ញាការពារបេតិកភណ្ឌវប្បធម៌ហ្នឹងគេគិតទៅរឿង3ចំណាត់ថ្នាក់ទេទី1គឺបេតិកភណ្ឌវប្បធម៌ទី2បេតិកភណ្ឌធម្មជាតិដែលបេតិកភណ្ឌវប្បធម៌ហ្នឹងគឺបើគេចាប់ដើមវាតម្លៃដាក់ចូលបញ្ជីសម្បត្តិវប្បធម៌ណាមួយហ្នឹងតកតងនឹងវប្បធម៌គឺអាយកូម៉ូនគេនេះមើលការនៅលើវាតម្លៃទៅលើ
លក្ខណៈលក្ខខណ្ឌវិនិច្ឆ័យរបស់គេនោះទី1ដល់6ហ្នឹងទៅដោយឡែកបើសិនជាគេស្នើហ្នឹងភាគីហត្ថលេខីនឹងតែគេស្នើសុំចូលជាបេតិកភណ្ឌធម្មជាតិគឺខាង IUCN គេអ្នកមើលការវិភាគទៅលើលក្ខខណ្ឌវិនិច្ឆ័យនឹងពី7ដល់10បាទអញ្ចឹងគេចែកគ្នាគេចែកគ្នាអញ្ចឹងប៉ុន្តែនិយាយហ្នឹងមិនមែនមានន័យថាការគិតគូរពីរឿងធម្មជាតិការថែទាំឬក៏ការអភិរក្សធនធម្មជាតិនោះវាមិនមែនតែមានឆ្នាំ1970ហ្នឹងទេមិនមែនទេគឺនៅក្នុងនៅលើពិភពលោកបានគិតគូរយូរយារមកហើយនៅតាំងពីទសវត្សរ៍ទី60ហ្នឹងព្រោះលោកខាងលិចហ្នឹងគេបារម្ភនៅពីឧស្សាហកម្មទីចម្រើនទៅមនុស្សនឹងធ្វើឲ្យរិចរិលទៅលើទស្សនវិជ្ជាធម្មជាតិហ្នឹងប៉ុន្តែគំនិតរបស់ខាង UNESCO នេះគឺគេអត់មានត្រូវបែងចែកអាហ្នឹងឲ្យដាច់ពីគ្នាទេគេឲ្យគុណតម្លៃវាស្មើគ្នាបកធននឹងធម្មជាតិនេះបាទតែទោះជាយ៉ាងណាក៏ដោយវានៅតែមានព័ន្ធច្រឡំគ្នាមានការជជែកវែកញែកគ្នាអត់តន់ជ្រះស្លាស់ដូច្នោះហើយបានជាអ្នកប្រាជ្ញគាត់ដែលគាត់ស្រាវជ្រាវខាងទេសភាពវប្បធម៌ហ្នឹងគាត់បង្កើតក្រុមមួយគាត់ជជែកគ្នាឆ្នាំ1992នៅប្រទេសបារាំងអញ្ចឹងរៀបចំឯកសារអីហើយនេះបានជារហូតដល់ឆ្នាំ92ខែធ្នូនៅសាន់តាហ្វេនេះនៅពេលដែលយើងដាក់បង្គោលវត្តបង្គោលជាសម្ពុទ្ធឧឈិនកោចូលជាប្រតិភពនេះពេលនោះហើយគឺអា cultural landscape នេះដាក់ឯកសារទៅដែរបាទដាក់ឯកសារទៅដែរដើម្បីស្នើសុំឲ្យមានចំណាត់ថ្នាក់របស់គាត់មួយនៅក្នុងចំណោម3ហ្នឹងយើងមានហ្នឹងគឺសម្បត្តិបកធរធម្មជាតិហើយនឹងអា mix អាលាយណាតែគេទៀនទីឲ្យមានណាមួយទៀតគឺ cultural landscape ហ្នឹងអញ្ចឹងពេលនោះគឺគេសម្រេចឲ្យមានអា cultural landscape ជាចំណាត់ថ្នាក់មួយដែរនៅក្នុងអង្គការ UNESCO ហ្នឹងណាបន្ថែមទៅលើចំណាត់ថ្នាក់ទាំង3ហ្នឹងម្ល៉េះហើយបានជាមានឧស្សាហជាតិនៅប្រទេស New Zealand នេះនៅ New Zealand នេះគាត់ផ្ដើមមុនគេគាត់មុនដំបូងគាត់ចុះបញ្ជីបេតិកភណ្ឌវប្បធម៌ដល់ពេលមានអា cultural landscape មកគាត់សុំដូរ status ដូរអាឋានៈហ្នឹងវិញដូរអាការចំចាត់ឋានៈហ្នឹងពីទេសភាពពីវប្បធម៌ហ្នឹងមកទេសភាពវប្បធម៌អញ្ចឹងនៅឆ្នាំ93ហ្នឹងគាត់ជាអ្នកនាំមុខគេនៅក្នុងការដូរអាឋានៈពីវប្បធម៌លោកនឹងមកជាទេសភាពវប្បធម៌នៅក្រោមអង្គការ UNESCO តដែលព្រោះដូចឯងដូចឯងអា National Park គាត់នេះគាត់មានពាក់ព័ន្ធនឹងជនជាតិដើមហៅថាជនជាតិ Maori ណាជនជាតិដើម Maori នៅប្រទេស Nova Zealand ហ្នឹងបាទក្រោយមកទៀតមានជាហូហាមានខាងអូស្ត្រាលីជាពិសេសចិនបាទចិនហ្នឹងគាត់សម្បូរណាអាទេសភាពវប្បធម៌ហ្នឹងបាទគាត់សុំស្នើចូលហើយគាត់សុំបេតិកភណ្ឌគាត់មួយចំនួនហ្នឹងសុំដូរដូចគេចឹងដែរបាទដូរគេចឹងដែរមានអត្ថបទមួយរបស់លោកតា Taylor តាលោកតា Taylor ហ្នឹងគាត់ជំនាញខាងទេសភាពវប្បធម៌គាត់សរសេរដល់ចំណុចណាមួយហ្នឹងគាត់ថាគាត់មិនចង់ឲ្យយើងដូរទេណាបើកំណត់គាត់ប្រហែលជាគាត់បានមកឃើញគោលទៅឃើញអាភាពសម្បូរបែបនៃទេសភាពវប្បធម៌របស់យើងហ្នឹងវាអស្ចារ្យណាស់ណាគាត់និយាយថាអង្គរហ្នឹងគួរទៅដូរ
យើងដងទៅរឿងយើងនេះគាត់ថាអ្វីដែលគាត់និយាយពីនោះខ្ញុំយល់ថាប្រហែលជាគាត់លើកសរសើរពីបេតិកភណ្ឌរូបីអរូបីវាសម្បូរបែបណានឹងកោយើងនឹងបើគិតមកដល់ឆ្នាំ2023ដែលចុះបញ្ជីនៅក្នុងក្របខ័ណ្ឌទេសភាពវប្បធម៌នឹងមានរហូតដល់127ប្រទេសដែលច្រើនជាងគេគឺទ្វីបដែលច្រើនជាងគេគឺអឺរ៉ុបក្រោយមកគឺអាស៊ីហើយប៉ាស៊ីហ្វិកបាទអញ្ចឹងការចាត់ថ្នាក់នៅក្នុងក្របខ័ណ្ឌទេសភាពវប្បធម៌ដែលស្នើចូលក្នុងបញ្ជីបេតិកភណ្ឌហ្នឹងគឺត្រូវឆ្លងកាត់ការវាយតម្លៃជាពិសេសខាង ICOMOS វានឹងលក្ខខណ្ឌហ្នឹងគឺដូចខ្ញុំដាក់មកនេះណានឹងជាលក្ខខណ្ឌវិនិច្ឆ័យមានទាំងវប្បធម៌ហើយនឹងធម្មជាតិនៅក្នុងនេះបាទប៉ុន្តែសម្រាប់ទេសភាពវប្បធម៌មួយគឺលក្ខខណ្ឌវិនិច្ឆ័យមានទាំងវប្បធម៌មានទាំងធម្មជាតិប៉ុន្តែសូមឲ្យច្បាស់ជាមួយនឹងការវិតម្លៃនោះត្រូវមាននេះសុខដុមនីយកម្មរវាងមនុស្សនិងធម្មជាតិអានឹងដែលវាខុសពីសម្បត្តិវប្បធម៌ចុះនៅក្នុងចំណាត់ថ្នាក់គេហៅថា mixed cultural heritage នោះ mix វាខុសគ្នាពីអានោះទៅនឹងហ្នឹងឯងអញ្ចឹងខ្ញុំឆ្លេះពីខាងនិយាយពីខាងការគិតរបស់អន្តរជាតិខាង UNESCO ឥឡូវសាកមើលពីខាងលោកខាងលិចអ្នកជំនាញដែលគាត់គិតថាឥឡូវយើងមាន cultural landscape ហើយជួបវិជាដែលតាយានណាហ្នឹងធ្វើមិនគេធ្វើមិនវិញបាទអញ្ចឹងលោកនេះគឺគាត់មកពីអាឡម៉ង់ណាគាត់ស្វែងយល់ពីថាទេសភាពវប្បធម៌ហ្នឹងគឺគាត់មើលឃើញថាពាក្យទេសភាពវប្បធម៌ដើមចេញពីការសិក្សាគេហៅ landscape morphology អាហ្នឹងខ្ញុំមិនខ្មែរប្រែថាម៉េចអា morphology របៀបដូចថា language linguistic ដូចជាមានអញ្ចឹងដែរដូចគេសិក្សាពីទម្រង់ពី structure ភាសាឧទាហរណ៍អញ្ចឹងប្រហែលខ្ញុំអត់ខ្ញុំមិនមែនអ្នក linguistic បើសិនជាយើងសិក្សាពី biology ពីជីវវិទ្យាជីវសាស្ត្រហ្នឹងគឺសិក្សាពីទម្រង់លក្ខណៈដើមរវាងការកកកំណើតការរស់នៅរបស់វាបាទរហូតដល់ស្លាប់អញ្ចឹងទៅអា landscape ហ្នឹងគឺ landscape morphology ហ្នឹងគឺប្រហែលរបៀបគ្នាអញ្ចឹងគឺគាត់សិក្សាគឺកំសំដៅទៅលើការសិក្សាពីការតាំងទីលំនៅរបស់មនុស្សវប្បធម៌អ្នកដែលមកតាំងទីលំនៅឲ្យធ្វើឲ្យមានការធម្មតាមនុស្សទៅនៅណាគាត់តែងតែធ្វើឲ្យតំបន់នោះមានការប្រែប្រួលតិចឬច្រើននេះតែមានការប្រែប្រួលអញ្ចឹងអាហ្នឹងគាត់នៅក្នុងវិទ្យាចែកទេវាពាក្យ transforming landscape បាទ transforming landscape គាត់មិញនេះគាត់អ្នកភូមិសាស្ត្រណាឥឡូវគាត់នេះភូមិសាស្ត្រភូមិសាស្ត្រដែរហើយជានរវិជាទៀតជាអ្នកបន្ទូលទៀតនរវិទូទៀតគាត់មើលឃើញថាទេសភាពតាមវប្បធម៌ហ្នឹងរបៀបតាមរបៀបគេហៅថា cultural trait of society គាត់មើលជាសង្គមទាំងមូលគាត់មើលជាសង្គមទាំងមូលឬក៏ម្យ៉ាងទៀតគេហៅ cultural relativism គឺស្អីដែលពាក់ព័ន្ធនឹងវប្បធម៌បាទស្អីពាក់ព័ន្ធនឹងវប្បធម៌អញ្ចឹងក្នុងនោះវាមានដូចជាអរិយបទរបស់ជនជាតិនឹងជំនឿអត្តសញ្ញាណបាទនៅក្នុងសហគមន៍ឬក៏អ្នកស្រុកនឹងបាទហើយមួយទៀតគឺគាត់គឺជាអ្នកមួយដែលគិតថា
មនុស្សបំលាស់ទីពីកន្លែងមួយទៅកន្លែងមួយធ្វើឲ្យមានការផ្លាស់ប្ដូរវប្បធម៌និងអត្តន័យនៃទីតាំងដែលគាត់រស់នៅហ្នឹងហើយក៏ដូចគ្នាដែរគឺថាមនុស្សដែលមកពីវប្បធម៌ផ្សេងគ្នាទៅតាំងទីនៅកន្លែងមួយដែលមានបរិស្ថានដូចគ្នាប៉ុន្តែទោះយ៉ាងណាក៏ដោយអភិបត្តិបែងនៃការរស់នៅរបស់មនុស្សក៏អាចខុសគ្នាដែរនឹងគាត់មើលពីខាងជ្រុងមួយខាងនៅខាងបរិស្ថាននៃការរស់នៅរបស់មនុស្សការប្រែប្រួលរបស់មនុស្សមានម្នាក់ទៀតគាត់អ្នកប្រាជ្ញដែរគាត់នៅខាងនៅអាមេរិកគាត់នៅស្កតជាឡៃកាលីហ្វ័រញ៉ាគាត់គិតជាអ្នកភូមិសាស្ត្រដែរគាត់ស្វែងយល់ពីទេសចរសំទោពីទេសភាពវប្បធម៌ហ្នឹងតាមវិធីម្យ៉ាងទៀតគឺធ្វើម៉េចសិក្សាពីផុសតាងទឹកតាងដែលវានៅសេះសល់នៅលើដីហ្នឹងបាទទី2ត្រូវស្វែងយល់ថាតើមនុស្សនឹងមានទំនាក់ទំនងនឹងអាផុសតាងនឹងទីតាំងដែលគាត់ឃើញនឹងយ៉ាងដូចម្ដេចហើយនឹងទី3គឺថាជីវិតប្រចាំថ្ងៃនឹងការផ្សារភ្ជាប់សហគមន៍មនុស្សនឹងបរិស្ថានជុំវិញនឹងហើយនឹងតាមដានមើលថាមានការប្រែប្រួលផ្សេងៗក្នុងសហគមន៍យ៉ាងម៉េចអញ្ចឹងអានេះគាត់ជាអ្វីដែលជាវិធីសាស្ត្រចឹងអានេះជាវិធីសាស្ត្រដើម្បីគាត់វាស់វែងគាត់ធ្វើការសិក្សានៅលើអ្វីដែលហៅថា cultural landscape អញ្ចឹងបើយើងមើលជាទូទៅទៅការសិក្សា cultural landscape ខ្ញុំគិតថាប្រហែលជាវាមានពាក់ព័ន្ធនឹងស្តីងគ្នាយើងរៀនបរិវិជ្ជាអញ្ចឹងស្តីងគ្នាអញ្ចឹងបាទអញ្ចឹងគំនិតចម្បងដើម្បីគ្រប់គ្រងនិងអភិរក្សមរតកវប្បធម៌និងធម្មជាតិអានឹងវាជាអ្វីដែលគំនិតដើមនៃការសិក្សាពី cultural landscape ហើយទេសភាពវប្បធម៌នឹងទៀតវាផ្ដល់ជាគេហៅថាទម្រង់មួយឲ្យយើងគិតថាវាជាទិដ្ឋភាពរួមកាលណាយើងសិក្សាយើងអត់ត្រូវបែងចែកថាវាឧបមាថាយើងទៅមើលពិធីមួយឬមួយក៏យើងទៅមើលសកម្មភាពរបស់មនុស្សមួយនៅក្នុងបរិបទតែគាត់កំពុងធ្វើឧបមាជួស្រែឬមួយក៏ពិធីមួយឧទាហរណ៍ថាគាត់ឆ្លងចែកឧទាហរណ៍នៅក្នុងទិដ្ឋភាពវប្បធម៌ទេសភាពវប្បធម៌នេះគឺគេអត់ចង់តម្រូវឲ្យយើងមើលអាហ្នឹងតែមួយរឿងទេគឺឲ្យយើងមើលវាជាទិដ្ឋភាពរួមទាំងមូលបាទបាទអញ្ចឹងវាជា framework មួយដើម្បីយើងយល់ពីទំនាក់ទំនងរវាងមនុស្សហើយនឹងមជ្ឈដ្ឋានជុំវិញទីទៀតនឹងយើងខ្ញុំនឹងមានរូបហើយយើងបង្ហាញទៅយល់តាមហ្នឹងវាស្រួលជាងអានេះវាខ្លះវានិយាយជាទិសដីវាពិបាកខ្ញុំពន្យល់ដែរបាទអញ្ចឹងអានេះវាជាទិដ្ឋភាពរួមមួយដែលអាចឲ្យយើងជា background មួយសម្រាប់យើងស្វែងយល់ពីអ្វីហៅថាទេសភាពវប្បធម៌ហ្នឹងហើយបើយើងនិយាយសាមញ្ញហ្នឹងគឺអាទេសភាពវប្បធម៌ហ្នឹងគុណតម្លៃវាគឺវាពាក់ព័ន្ធដូចគ្នាយើងនិយាយថាទេសភាពសម្បត្តិវប្បធម៌រូបីនិងអរូបីរួមបញ្ចូលនឹងសកម្មភាពរបស់មនុស្សដែលពាក់ព័ន្ធបាទហើយមួយទៀតសោតទេសភាពវប្បធម៌ហ្នឹងជួយឲ្យយើងដឹងជុំការវិជាកញ្ចក់មួយឆ្លុះបញ្ចាំងឲ្យដឹងពីរឿងអតីតកាលបច្ចុប្បន្នកាលហើយអាចទៅអនាគតទៀតបាទដូច្នេះហើយបានជាអ្នកស្រាវជ្រាវដោយលោកពីរនេះ Selman ហើយនិង Taylor ហ្នឹងយល់ឃើញថាទេសភាពវប្បធម៌វាជាដំណើរការវាជា process
វាអត់ static ទេវាអត់មានវាអត់នៅមកកន្លែងវាដូរវាដូរណាបាទហើយទៅទេសភាពវប្បធម៌នឹងទៀតសោតវាមិនត្រឹមតែធ្វើឲ្យយើងយល់ពីអត្តសញ្ញាណដែលបង្កើតឡើងទេប៉ុន្តែធ្វើឲ្យយើងស្វែងយល់ពីសារៈសំខាន់នៃជំនឿគុណតម្លៃនិងមគ្គនោគមវិជ្ជាបាទដែលមនុស្សបង្កើតឡើងអញ្ចឹងបើយើងសរុបមកវិញគឺថាអ្វីដែលយើងមើលឃើញនៅពេលនេះគឺថាទេសភាពវប្បធម៌គឺគោលធំពីរគឺមនុស្សហើយធម្មជាតិនៅក្នុងសង្គមមួយវាមានទំនាក់ទំនងគ្នាម្ល៉េះហើយបានជានៅក្នុងនៅប្រទេសជប៉ុននៅក្រៅសង្គ្រាមលោកហ្នឹងណាគេយកទ្រឹស្ដីមួយហាហ្នឹងវាពាក់ព័ន្ធមនុស្សហើយនឹងធម្មជាតិគេមានពាក្យគេនិយាយនេះសាតូយ៉ាម៉ាហើយសាតូមីបើអ្នកចេះចិនអេខាន់ជីគាត់អាចមើលយល់ណាសាតូយ៉ាម៉ាគឺអាសាតូនេះគឺសំដៅទៅលើភូមិណាអានេះភ្នំអានេះដូចគ្នាភូមិដែរប៉ុន្តែគេនិយាយទឹកអានេះបបអង់គ្លេសវាទៅជា seascape វាមិនមែន landscape ទេវា seascape វាតាក់ទងទឹកហ្នឹងសមុទ្រហ្នឹងអានេះវាតាក់ទងបន្ទភ្នំអាគំនិតនេះរហូតដល់អង្គការ FAO អង្គការអន្តរជាតិធំធំគេយកអានេះយកមកអនុវត្តក្នុងគោលម្ដងតាក់ទងទៅនឹងរឿងការថែទាំអភិរក្សធនធានធម្មជាតិនៅខាងភ្នំហ្នឹងគេអភិរក្សធនធានធម្មជាតិខាងបែបភ្នំទៅខាងសមុទ្រហ្នឹងគេយកទៅអភិរក្សខាងត្រីហើយឬក៏រុក្ខជាតិនៅខាងដីសារ៉ាដូចខាងជប៉ុនកូរ៉េហ្នឹងគឺគាត់វប្បធម៌គាត់ហ្នឹងគឺគាត់ទៅហូបអាសារ៉ាយហ្នឹងគាត់ទៅអភិរក្សវាមិនអញ្ចឹងអាស៊ូស៊ីហ្នឹងមិនរុំសារ៉ាយក្រៅបាទម្ល៉េះហើយអាជាកនសិបហ្នឹងវាคล้ายអាកនសិបដែលតាក់ទងមនុស្សហើយនឹងធម្មជាតិហ្នឹងវាទៅជា concept មួយសម្រាប់ជា framework មួយសម្រាប់យកទៅប្រើប្រាស់នៅក្នុងការអភិរក្សធនធានធម្មជាតិចា៎ឥឡូវខ្ញុំចូលទៅមើលមិញនោះយើងនិយាយពីរឿងខាងអរ៉ុបណាដោយសារពាក្យហ្នឹងវាមកពីខាងអរ៉ុបពីអាល្លឺម៉ង់មកអង់គ្លេសមកវាពាក់ព័ន្ធទៅនឹងស្អីហូឡង់ឯណាទៀតទៅប៉ុន្តែពាក្យហ្នឹងវាអត់មាននៅក្នុងអាស៊ីយើងទេចឹងដើម្បីយកមកមើលក្នុងអាស៊ីយើងនេះយើងអត់យកអាហ្នឹងយកមកមើលទេយើងយក concept របស់គាត់យកមកមើល concept ហ្នឹងគឺយើងខ្ញុំនិយាយមុនទីហ្នឹងគឺតាក់ទងមនុស្សនិងធម្មជាតិតាមមនុស្សធម្មជាតិហ្នឹងវាមានទំនាក់ទំនងគ្នារបៀបម៉េចបាទចឹងខ្ញុំឧទាហរណ៍ថាអានេះទីក្រុងដែលខ្ញុំនៅណាអានេះទីក្រុងអានេះខេត្តអូយតាណាទីក្រុងដែលនៅនេះគឺបែបពើបើយើងមើលទៅនេះភ្នំអានេះកន្លែងនៅជាជននៅចុះមកក្រុងទៀតណោះសមុទ្របាទអញ្ចឹងស្រួលនៅស្រុកជប៉ុនបើយើងមើលតាម geography ប្រទេសហ្នឹងគឺភ្នំមិនសមុទ្រហ្នឹងឯងបាទភ្នំមិនសមុទ្រតិចណាស់ដីស្មើហ្នឹងគឺមិនសូវជាធំមិនសូវជាច្រើនប្រមាណច្រើនណាដូច្នោះមិនបើបកើតជាទ្រឹស្ដីសាតូយ៉ាម៉ាសាតូមីនេះឯងតែភ្នំយើងមើលឃើញនេះដែលយើងឃើញវាលនេះណាតិចទៀតខ្ញុំនៅបង្ហាញថាម៉េចបានវាវាលអញ្ចឹងហើយពាក់ព័ន្ធអីនឹងមនុស្សហើយអាផ្សែងនេះមិនមែនគេអេឌីតទេណាគឺផ្សែងអញ្ចឹងមួយថ្ងៃ24ម៉ោងមួយឆ្នាំ365ថ្ងៃផ្សែងហុយរហូតអញ្ចឹងគឺអានឹងវាជាធម្មជាតិពួកប្រទេសហ្នឹងវានៅក្បែរវានៅអាជប៉ុនធម្មតាក្នុងមួយថ្ងៃក្នុងមួយខែវារំជួយផែនដីរហូតហ្នឹងគាត់ថាទឹកតិចវាច្រើនឆ្ងាយឬក៏ជិតវាតែតែមានអាហ្នឹង
អានេះវាពាក់ព័ន្ធនឹងអាបន្ទុះភ្នំភ្លើងណាបាទចឹងអ្នកដែលចង់ទៅលេងនៅស្រុកនេះអ្នកគេទៅលេងគឺដោយសារគេចង់ទៅមើលអាសាយរណាមើលអាគេហៅអីណាអានេះបើពាក្យប្រទេសទេសចរគេហៅ geotourism គេចង់ទៅមើលអារបៀបថ្មដុះរបៀបម៉េចធម្មជាតិទៅបន្ទុះភ្នំភ្លើងរបៀបម៉េចបាទអានឹងប្រភេទហ្នឹងហើយនេះដែលខ្ញុំនិយាយភ្នំវិញនេះអានេះដុតនៅមុនពេលខ្ញុំមកបន្តិចមុនខ្ញុំមកប្រហែលជា2ថ្ងៃគេដុតបាទដុតនេះមែនតើវាទៅជាថ្ងៃនេះបើយើងអត់ចាប់អារម្មណ៍វាទៅជាព្រឹត្តិការណ៍ទេសចរណ៍ណាអញ្ចឹងណាមិនឃើញបាញ់ឲ្យជ្រួចនេះបាទប៉ុន្តែមែនតើទៅអឺដុតនេះគឺចន្លោះពេលដែល winter ហើយនឹង spring គឺផុតអារដូវល្ងាអារដូវត្រជាក់ហើយវាចាប់ដើមធ្វើស្រែធ្វើចំការគេបាទអញ្ចឹងរដ្ឋាភិបាលគាត់នៅរក្សាទុកអាភ្នំហ្នឹងដើម្បីដុតជាតំណាងដុតជាតំណាងហើយដឹងថាអូដល់ពេលហ្នឹងគាត់ចាប់ដើមធ្វើស្រែចំការតែគេអត់ទៅតាមដើមឈើអីនៅលើជប៉ុនគាត់ឃើញតែគាត់អញ្ចឹងប៉ុន្តែគាត់ស្រឡាញ់បព្វធម៌ណាគឺគាត់រីកចម្រើននេះអញ្ចឹងមែនប៉ុន្តែគាត់នៅរក្សាបព្វធម៌គាត់បានល្អខ្លាំងណាហើយអាភ្នំហ្នឹងគេចង់ដាំដើមឈើក៏បានដែរប៉ុន្តែមិនគេមិនដាំគឺរក្សាអញ្ចឹងហើយបាទពួកគេមិនភ្លេចអាស្អីដែលជាបព្វធម៌ដើមមកគេណាអញ្ចឹងគេទុកអញ្ចឹងហើយអានេះដុតនេះវាមិនមែនថាមានតែខេត្តនឹងមួយកន្លែងខេត្តអីផ្សេងនៅតំបន់ផ្សេងក្នុងជប៉ុនក៏មាននៅជីជីតាមខ្ញុំមើលតាមឯកសារនៅជីជីកូរ៉េនោះក៏មានដុតចឹងដែរក៏មានដុតចឹងដែរបាទអញ្ចឹងអានេះខ្ញុំគ្រាន់បង្ហាញពីសកម្មភាពមនុស្សហើយនឹងធម្មជាតិហ្នឹងគាត់មានតំណែងគ្នារបៀបមិនបាទដុតនេះដុតចំថ្ងៃអង្គារបាទខ្ញុំអត់បានទៅធ្វើ research អីវែងឆ្ងាយទៀតដុតនេះដុតចំថ្ងៃអង្គារថ្ងៃអង្គារបើសរសេរជាអក្សរខណ្ឌជីជាអក្សរភ្លើងបាទនេះខ្ញុំអត់ហ៊ានសន្តានទេណាប៉ុន្តែគាត់ថ្ងៃហ្នឹងខ្ញុំទីងឡងនិយាយមើលថ្ងៃអង្គារមួយទៀតតកតងនឹងទឹកក្តៅអ៊ុនសែនតែយើងឃើញបើស្អីអាធំទឹកក្តៅទឹកអីនៅស្រុកខ្មែរយើងស្អីជាលក្ខណៈស្អីនោះវាទៅជាទេសចរអីសម្រាប់គេហៅ relaxation អីអស់ហើយណាក៏ប៉ុន្តែនៅក្នុងបរិបទវប្បធម៌ជប៉ុនបើយើងសង្កេតបន្តិចយើងនឹងឃើញថាមនុស្សនៅមានជំនឿមនុស្សនៅមានទំនាក់ទំនងនឹងអាធម្មជាតិនឹងច្បាស់អាកន្លែងនេះកន្លែងមួយទឹកអានសាធារណៈបើនៅកន្លែងត្រង់ដែលខ្ញុំនៅហ្នឹងគឺភូមិមួយមានកន្លែងមួយទឹកមួយមកភូមិមានកន្លែងមួយទឹកមួយបាទគឺគេមិនមែនបម្រើសេវាកម្មរបៀបយើងទេសចរអីចឹងទេប៉ុន្តែគេដឹងថាអាហ្នឹងវាចាំបាច់សម្រាប់ប្រជាពលរដ្ឋគាត់អាហ្នឹងវាពាក់ព័ន្ធនឹងទំនៀមទម្លាប់របស់គាត់បាទហេតុអីបើខ្ញុំថាអញ្ចឹងអានេះគេដើរចូលអញ្ចឹងទៅគេមានស្រីមួយខាងប្រុសមួយខាងចឹងយើងដឹងហើយជប៉ុនទៅកាលណាគាត់ទៅមួយដាក់ទឹកហ្នឹងគឺស្រាប់ទាំងអស់ហើយណាខ្ញុំក៏អត់ហ៊ានចូលដែរខ្ញុំអត់ខ្ញុំរបស់ខ្ញុំថាខ្ញុំចូលទៅគេលោបានថតអីរបស់គេអីអើមែនថតរបស់គេថតម្ដងយ៉ាងទស្សនវិជ្ជាខាងក្នុងវាទៅណានិយាយទៀតចង់យ៉ាងម៉េចបើទៅអត់ហ៊ានចូល
គេមែនទេប៉ុន្តែខ្ញុំមើលខាងក្រៅនេះឃើញមានតូបអ្នកតាមួយគឺកន្លែងដែលមានដែលអនសែនហ្នឹងគឺទៅដឹងតែមានតូបអ្នកតាមួយតែម្ដងហើយតូបអ្នកតាហ្នឹងនេះនេះខ្ញុំថតឲ្យចិត្តអសនេះអសពីរខាងលើនេះគឺដាក់អានេះដូចអសចិនហ្នឹងណាគឺអ្នកតាអនសែនហើយស្អីទៀតខ្ញុំអត់ដឹងណាបាទអញ្ចឹងគេត្រូវតែមានថ្មម្ដុំហើយក៏ស្អីអញ្ចឹងទៅរូបសម្លាក់ឬមួយក៏នេះតើណាគេដាក់យូឡាយហើយនេះដូចជាគ្រូឆ្នាំអ្នកដែលចេះអសចិនគាត់មើលដឹងគ្រូឆ្នាំអាពីអសខាងមុខនេះយូឡាយបាទអញ្ចឹងយើងមើលតទៀតខ្ញុំទៅទេសអានេះកន្លែងទេសចរនេះណានៅក្រុងហ្នឹងកន្លែងទេសចរនេះទឹកគេហ្នឹងទឹកមិនមែនដាក់ឆ្នាំទេទឹកធម្មជាតិវាពកខៀវអញ្ចឹងហើយនៅក្បែរហ្នឹងក៏ទឹកណាទឹកពកហមអានេះជាធម្មជាតិរបស់វាអាតំបន់ហ្នឹងវាខ្លាចទៅជាទេសចរហើយប៉ិនបើខ្ញុំនេះខ្ញុំទៅសង្កេតមើលទេចិត្តទៅលួចមើលតាហ្នឹងវាព្រោះអាកន្លែងទាំងអស់នេះវាភ្នំណាវាតំបន់ភ្នំអញ្ចឹងវាអាចនឹងមានស្អីពាក់ព័ន្ធដែលយើងអាចសង្កេតដឹងមានព្រះ3អង្គនឹងនេះហើយតាមកនេះមកឃើញទៀតហ្នឹងនេះព្រះគ្រូយូឡាយទៀតបាទដល់អញ្ចឹងខ្ញុំចេះគិតថាហ្នឹងប្រហែលពាក់ព័ន្ធរឿងឆ្នាំរឿងស្អីអញ្ចឹងណាព្រោះតំបន់ភ្នំតំបន់ភ្នំវាអាចដែរអារឿងហ្នឹងយើងក៏មិនបានទៅជាស្រាវជ្រាវអីឲ្យបានវែងឆ្ងាយអីទៅអានឯកសារឯដែរព្រោះខ្ញុំគិតថាវាផុតពីដែននៃresearch របស់ខ្ញុំប៉ុន្តែខ្ញុំចេះនៅតែបន្តសង្កេតចឹងទៅចូលមើលជំនឿខាងជប៉ុនគឺជំនឿគាត់ខ្ញុំក៏ស្មុគស្មាញជំនឿគាត់ស្អីដែរមើលថារូបសំណាកដែលយកមកតំណាងវិញមានទាំងដុំថ្មដូចយើងក៏មានដុំមានថ្មខ្លះគាត់ឆ្លាក់ចេញជារូបទេពស្អីគាត់មួយនោះក៏មានដូចក្នុងនេះគាត់ឆ្លាក់ចេញជាទូកទេពនេះភ្លើងនេះម្ល៉េះហើយសារអានេះអសនេះគាត់សរសេរអសភ្លើងអសខាន់ជីនេះណាហើយណេតាគាត់នេះមិនដឹងឈ្មោះស្អីខ្លះទេ3 4តែខ្ញុំឃើញរូបនេះមួយគាត់ធ្វើដូចជារូបភ្លើងបាទភ្លើងហើយគាត់មានរូបសំណាក់ឯដាក់ហោហែបើយើងដើរនៅលើនៅក្នុងព្រៃគាត់គឺប្រជាជនហ្នឹងខ្ញុំកំរឃើញប្រជាជនហ្នឹងគាត់ទៅប្រហែលជាឃ្វៀងគ្នាខ្ញុំមិនដឹងណាកំរឃើញប្រជាជនគាត់ទៅគោរពបូជាប៉ុន្មានមានន័យថាអត់មានប្រជាជនគេគោរពបូជាទេខ្ញុំកំរឃើញប៉ុន្តែនិយាយពីការគោរពវិញនិយាយពីហោហែតាមផ្លូវហ្នឹងគាត់ថាខែល្ងាទៀតគាត់ទៅដេអាវល្ងាហ្នឹងឲ្យរូបនេះពាក់ខ្ញុំក៏មិនដឹងថាម៉េចទេណាប៉ុន្តែអ្វីដែលខ្ញុំគាត់ឲ្យលើកទៅនេះគាត់ឲ្យនិយាយថាមនុស្សហើយនឹងធម្មជាតិជប៉ុនហ្នឹងគាត់នៅជាមួយគ្នាហ្នឹងឯងបាទនៅជាមួយគ្នាហ្នឹងឯងព្រោះរហូតដល់សប្តាហ៍ថ្ងៃហ្នឹងគាត់បរៀនកូនសិស្សកូនក្មេងណាគាត់ថាធម្មជាតិគឺជាជីវិតជីវិតគាត់នៅពេលណាដែលគាត់ធ្វើបំផ្លាញធម្មជាតិគឺគាត់សម្លាប់ខ្លួនឯងរហូតបាត់យើងបានជាយើងឃើញថាជប៉ុនស្រឡាញ់ដើមឈើណាឃើញដើមឈើកាប់ចោលមិនឃើញដើមឈើអត់មានកាប់ចោលកប់ពីកន្លែងមួយទៅដាក់កន្លែងមួយទៀតដោយសារសក់គាត់មែនតើហ្នឹងគាត់រងគ្រោះនឹងអាធម្មជាតិហ្នឹងវាច្រើនវាខ្លាំងណានេះខ្ញុំថាមិនបានភ្នំនឹងវាពាក់ព័ន្ធទៅនឹងរឿងឆ្នាំតាមួយនេះគាត់អង្គុយបោជី
ជីអើលៀងពងលៀងជីជីពណ៌ថ្មីបាទហើយខ្ញុំអត់ចេះជប៉ុនទេខ្ញុំទៅក្បែរក្បែរគាត់ចេះសួរគាត់គាត់ថាគាត់បេះអាហ្នឹងពីភ្នំគាត់ដែលភ្នំខ្ញុំនិយាយគាត់ច្អល់ភ្នំបាទសួរពួកគាត់គាត់អត់ហូបស្រស់ដូចយើងទេគាត់ថាអាហ្នឹងស្អុយអ្នកមួយចំនួនណាបើគាត់យកទៅហាលឲ្យក្រៀមធ្វើតែបើនិយាយគឺខ្ញុំចេះជប៉ុនខ្ញុំអត់ចេះជប៉ុនទេពួកខ្ញុំកាក់ពាកមួយម៉ាត់ទៅណាដូចអូចាអីស្អីស្អីអញ្ចឹងទៅគាត់តែនិយាយទៅនិយាយ4 10ឃ្លាទៅយើងយល់មកពាកអញ្ចឹងទៅណាហើយយើងកាក់នៃខ្លះដៃជើងខ្លះអីខ្លះទៅបាទតាហ្នឹងអាយុ8ជាង9នេះមួយទៅហើយមើលណែនេះកដៀតមានកសែងមួយទឹកណាទៅអាកន្លែងមួយទឹកក្តៅមុនខ្ញុំពិតហាញណាអុយខ្ញុំឃើញគាត់ចេញពីផ្ទះគាត់ស្អាតហើយធំណាតែមិនដែលឲ្យមានទឹកក្តៅងូតញ៉ាំមួយខែល្ងាចគាត់ក៏មានទឹកក្តៅងូតនេះមិនក៏គាត់សុខចិត្តទៅវាទៅមួយទឹកនៅទៅនោះវាឆ្ងល់បាទអញ្ចឹងរឿងហ្នឹងរឿងវាមិនមែនរឿងត្រឹមថារឿងដូចយើងសំងៃនេះយើងទៅត្រាំទឹកក្តៅទឹកអីមិនគឺទៅប៉ុណ្្នឹងណារឿងនេះរឿងសុខភាពឬមនុស្សហើយនឹងធម៌ជាតិវានៅតែជាប់គ្នាអញ្ចឹងណាអានេះល្ងាចឡើងទៅជិតផ្ទះខ្ញុំបើសិនជានិយាយផងគាត់ប្របួលគ្នាទៅមួយទឹកហ្នឹងណាដូចយើងល្ងាចឡើងតាមភូមិប្របួលគ្នាទៅមួយទឹកម្ដងអញ្ចឹងណាដូចគ្នាអញ្ចឹងកដៀតស្អីមានស្អីអណាគាត់សពុយអីបើគាត់ជុំមនុស្សទៅធ្វើឲ្យពិបាកទៅអីបើផ្ទះមានទឹកក្តៅដល់ក្នុងផ្ទះហ្នឹងមិនចាំបាច់ទៅធ្វើឲ្យពិបាកខ្លួនមែនទេបាទម្លោះហើយមិនជាអាក្នុងភូមិហ្នឹងអាដែលគេធ្វើអាស្អីគេកន្លែងងូតទឹកវាដើរពួកមនុស្សនៅរក្សា spirit ហ្នឹងនៅរក្សាអាគំនិតដែលធ្វើអាហ្នឹងនៅគោរពនៅអាហ្នឹងបាទអីនេះក៏អញ្ចឹងដែរអានេះវាចូលកន្លែងទេសចរណាប៉ុន្តែស្អីដែលគេដាក់នៅទីនេះហ្នឹងគឺវាពាក់ព័ន្ធទៅនឹងទឹកនឹងហូរទៅវាធ្វើឲ្យសុខភាពល្អអញ្ចឹងទៅប៉ុន្តែទឹកហ្នឹងស្អាតតែ80 ដឺក្រេ90 ដឺក្រេណាទឹកពុះហ្នឹងណាបាទអាឡៃនេះគេចង់ឲ្យយើងស្ពងណាស្ពងច្រមុះតែយើងឲ្យដូចថាផ្ដាសាយឯងគឺស្ពងទៅនោះអញ្ចឹងមិញនោះខ្ញុំនិយាយពីរឿងជប៉ុនស្អីដែលវាពាក់ព័ន្ធមនុស្សហើយនឹងធម្មជាតិគាត់នៅមានអត់ដាច់គាត់នៅមានអញ្ចឹងតែបើថាប្រទេសគាត់រីចម្រើនអីអញ្ចឹងមិនខ្ទមអ្នកតាយនៅមានហោហាយអញ្ចឹងកន្លែងដែលគេប្រទេសគេរីចម្រើនទីក្រុងអីហ្នឹងទៅនៅមានខ្ទមអ្នកតាយទួចមួយក្បែរហើយបើកន្លែងអូនសែននឹងមិញផងគាត់តែមានទៀតនោះរាល់កន្លែងនឹងមានអ្នកតាគេហ្នឹងអញ្ចឹងខ្ញុំចូលមកខេត្តសៀមរាបម្ដងនៅខេត្តសៀមរាបនេះគឺឡែងមានសត្វតូយ៉ាម៉ាអ៊ឺមីណាខ្ញុំនិយាយរឿងនេះគឺភ្នំយើងនេះគឺកលៀនណាហើយកណេះទលាសាបអញ្ចឹងយើងមើលពីលើមកក្រោមវិញដោយសារខ្ញុំមិនមានពេលច្រើនបង្ហាញទាំងអស់សម្រាប់តំបន់កណ្ដាលនេះណាតំបន់កណ្ដាលនេះគឺសូមស្នើមើលទៅខាងយូសោធោ website អត្ថបទចុះក្នុងយូសោធោភាច្រើននៅក្នុងតំបន់អង្គរយើងនេះតែយើងចង់ស្វែងយល់លេខតំបន់កណ្ដាលតំបន់អង្គរនេះណាបាទខ្ញុំទុកឲ្យស្វែងយល់ខ្លួនឯងអញ្ចឹងនេះខ្ញុំបកស្រាយតែភ្នំកលៀននៅភាគខាងជើងនេះហើយនៅភាគខាងត្បូងខាងទលេនេះបាទអញ្ចឹងតដាលគឺខ្ញុំឈរលើ concept នៅឈរលើគំនិតមនុស្សហើយនឹងធម្មជាតិរូបនេះខ្ញុំថតប្រហែលជា20ឆ្នាំមុន
2007អញ្ចឹងណាអានេះបើសិនជាយើងទៅរកមើលនៅឥឡូវណាដូចឥឡូវខ្ញុំទៅចុះពីលើភ្នំកលៀនដែរឥឡូវក៏ប្រហែលជាប្របាក់នឹងរកមើលធ្វើចកាទៀតឥឡូវគេលែងឲ្យធ្វើបោះធ្វើចកាហ្នឹងឯងខាងបាយផានគេថាកាប់ព្រៃឈើអីមិនគេទាំងទៅឲ្យទៅវាប៉ះពាល់ស្អីទៅក៏គេលែងធ្វើអាហ្នឹងវាទៅចាំដើមចាំទីទៅវិញបាទអញ្ចឹងវាដាល់ជាដាល់ជាទៅវិញហ្នឹងដូចអញ្ចឹងនៅខាងនោះគេធ្វើទៅតាមធម្មជាតិរបស់គេទៅស្អីដែលគេអំណោយផលនៅខាងលើភ្នំគេធ្វើរបៀបគេអញ្ចឹងគេឲ្យតែពីធ្វើអាស្រែចំការរបស់គេនោះគេប្រមូលអនុផលព្រៃឈើដែលទៅនេះគឺចំខែគេប្រមូលគុយបាទអញ្ចឹងការរស់នៅរបស់គាត់គឺពឹងអាស្រ័យទាំងស្រុងទៅលើអាធម្មជាតិផលឡានផលដែលគាត់មានស្រាប់នៅក្នុងនោះតែយើងឃើញបេះគុយអញ្ចឹងមិនលក់បានថោកមិនហ្នឹងហ៎មិនបានថោកតែថ្លៃក្នុងមួយថ្ងៃខ្ញុំមើលគាត់ហ្នឹងណាបើគ្នាប្របាដែរវាឡើងលើវល់គុយកពស់ឡើងចូល20ម៉ែត្រអីហ្នឹងដើមឈើខ្លះពុះពុះខ្ញុំមើលមិនទៀតទេគាត់ទៅទីឡើងវល់យើងមើលរឹងរូងហ្នឹងណាឡើងខ្ពស់ហើយពុះលើអញ្ចឹងក្នុងមួយថ្ងៃគាត់រកបានចន្លោះពី200,000 ទៅ 400,000មានអ្នកមកពីសៀមរាបគេឡើងមកទិញដល់កន្លែងគាត់ហ្នឹងមកអង្គុយហ្នឹងក្រៅពីហ្នឹងទៀតនៅភ្នំដូចគ្នាអញ្ចឹងមិនតាក់ទងមិននៅជប៉ុនមិនវាមានតាក់ព័ន្ធនឹងឆ្នាំហ្នឹងយើងនេះក៏អញ្ចឹងដែរនេះបើទៅភ្នំកលែនខ្ញុំដើរសួរចាស់តិចណាស់តែគាត់អត់សូវស្គាល់ឆ្នាំច្រើនគ្នាដែលរស់នៅលើភ្នំកលែនគេស្គាល់ឆ្នាំនេះឆ្នាំនោះអានេះត្រូវនេះអានោះត្រូវនោះបាទតាក់តងទៅនឹងប្រពន្ធឆ្លងទន្លេផងគាត់ដឹងអាឆ្នាំណាផ្សាយខ្ចីឯណាគាត់ដឹងអញ្ចឹងមានន័យថាពួកគាត់ហ្នឹងគឺគាត់ជាមួយនឹងធម្មជាតិហ្នឹងគឺគាត់បន្តអាចំណេះដឹងរបស់គាត់ហ្នឹងតាមបែបខ្មិចរស់នៅជាមួយសុខដុមនៃកម្មជាមួយនឹងបាយថាដែលគាត់មានអានេះគេចាក់ក្រងណានេះនេះព្រៃសតគាត់ទៅមើលគោគាត់ទៅមើលគោកុំឲ្យកុំឲ្យទៅនេដៃមានស្នាមានអីគាត់លីទៅជាមួយហើយស្រីណាគាត់ស្រីនេះបាទអត់មែន gender មិនមែន gender សម័យហ្នឹងគាត់មិនមាន gender ណាទៅផ្សាយដល់ហ្នឹងទេបាទប៉ុន្តែគាត់លីទៅហើយសួរថាគាត់ទៅបាញ់អីប្រើហើយគាត់សម្រីអីអត់ទេក៏ប្រុកស្អីសັບតាហែនតូចតូចហ្នឹងណាបាទអញ្ចឹងទេបើឥឡូវអត់ទេតាស្ពីអញ្ចឹងឥឡូវបាក់ឋានចាស់ហើយអញ្ចឹងណាតែស្ពីទៅបាក់គេថាបាក់ឋានចាស់ហើយជ្រូកព្រៃថ្ងៃនេះអ្នកឡើងភ្នំកលៀនគេចង់ទៅញ៉ាំអាជ្រូកកដោណាមើលប្រមាណអ្នកធ្លាប់ញ៉ាំជ្រូកកដោមានធ្លាប់ទៅញ៉ាំជ្រូកកដោដែរនៅស្គាល់របៀបញ៉ាំអូស្ទើរទាំងអស់ណារបៀបចង់ខ្លួនរៀបញ៉ាំជ្រូកកដោនេះខ្ញុំមិនបងខ្ញុំឆ្ងល់ដែរថាហ្នឹងមិនបានវាតិចវាជ្រូកកដោនោះវាខុសគ្នារបៀបហ្មងនឹងអាជ្រូកព្រៃហ្នឹងតែខ្ញុំក៏ទៅសួរតាអ្នកស្រុកហ្នឹងបន្តែយើង
បានជាលើកយកមកសួរហ្នឹងកន្លែងនេះចង់និយាយពីរឿង knowledge របស់គាត់ណាចំណេះដឹងរបស់គាត់ហ្នឹងមិនបាច់ទៅបរៀនគាត់រឿងស្អីណា resilient នៃជាមួយនឹងអាកាសធាតុអីទេអ្នកស្រុកនៅលើខាងភ្នំហ្នឹងគាត់អាចគាត់ដឹងច្រើនរឿងហ្នឹងកាលណាយើងអស់ព្រៃទៅអាជ្រូកព្រៃដែលធ្លាប់មកមករកអាជ្រូកស្រុកនេះអាជ្រូកស្រុកដែលខ្ញុំនិយាយនៅពាក្យនេះគឺពាក្យដែលគាត់និយាយនោះគឺជ្រូកស្រុកសំដៅលើជ្រូកកដោយើងអត់និយាយអាជ្រូកសសជ្រូកចិនយើងជាធំធំឯណានិយាយជ្រូកស្រុកនៅលើភ្នំកលៀនកាលណាគេនិយាយជ្រូកស្រុកគឺសំដៅលើជ្រូកកដោហើយអាជ្រូកកដោហ្នឹងកតលកតលនេះអញ្ចឹងហើយលក្ខជីវិតទូចទូចបើសួរគាត់ចាស់ចាស់ហ្នឹងគាត់ថាមិនដឹងមកពីណាទេហ្នឹងឃើញនៅតាំងពីហ្នឹងគឺដូនតាគាត់ហើយអាជ្រូកកដោដល់អាជ្រូកព្រៃអាជ្រូកព្រៃនេះពួកអត់មានប្រែងបាទចមុកវែងមានស្អីអីស្អីហ្នឹងអាហ្នឹងបាទមានខ្នាយមានកុយមានអីគាត់ហ្នឹងគាត់មកគាត់ចូលមកក្នុងភូមិគាត់ចូលមកក្នុងភូមិហ្នឹងបានត្រូវមីមេនទៅបានកូនបានអីទៅវាបបួលនេះទៅនៅព្រៃនោះទៅកើតកូនព្រៃបាទដល់ទៅកូនព្រៃហើយបានវាចេះដើរទៅបានវានាំកូនវាហ្នឹងមកចូលស្រុកវិញបាទមកនាំកូនវាចូលស្រុកវិញអញ្ចឹងបើយើងមើលតាមជីវវិទ្យាបើយើងមើលតាមជីវវិទ្យាធម្មតាកូនកាត់វាមានអាកូនកាត់ទៅរកឪអាកូនកាត់រកម៉ែមិនអញ្ចឹងបាទអញ្ចឹងអ្នកស្រុកគាត់មានដែរទៅចូលសាលាណាកាត់ត្រូវឪណាកាត់ម៉ែមិនអញ្ចឹងគាត់សម្រាំងពូជពួកគិតថាឥឡូវវាលែងសូវមានអាជូកព្រៃអាព្រៃនេះវាមកកាត់គ្នាមួយអាជូកស្រុកទៀតហើយអញ្ចឹងគាត់សម្រាំងមើលអាណាដែលកាត់នេះកាត់រកអាបានខ្លាំងគាត់យកគាត់យកហ្នឹងមួយទុកទុកទៅពូជបាទទុកទៅពូជសួរថាគាត់ដឹងពីរឿងប្រែប្រួលអាកាសធាតុ climate change អីអត់ទេអត់ទេគាត់ដឹងតែពេលហ្នឹងគាត់ត្រូវតែធ្វើអញ្ចឹងបាទពេលហ្នឹងគាត់ត្រូវធ្វើអញ្ចឹងចាហ្នឹងជា knowledge គឺមនុស្សនៅជាមួយធម្មជាតិមកគាត់បត់បែនជាមួយធម្មជាតិហ្នឹងឯងបាទបត់បែនជាមួយធម្មជាតិអញ្ចឹងអាជ្រូកអស់ហ្នឹងគឺនៅលើភ្នំកលៀនហ្នឹងគឺគេអត់ដាក់ត្រង់ទេបើយើងប្រើពាក្យអង់គ្លេសថា domesticated យកមកអញ្ចឹងគាត់ដូចមិនសូវជាត្រូវបាទនេះរត់ពេញនឹងហ្នឹងរត់ពេញភូមិហ្នឹងឯងពេញភូមិវាមានអ្នកបច្ចេកទេសមួយចំនួនវាមានអ្នកអ្នកសេដ្ឋកិច្ចហ្នឹងណាគេទៅដោយសារអាជូកដោនោះវាបានថ្លៃព្រោះអាជូកដោនោះអាជូកដោមែនតែននេះដែលជូកគេអាជូកទៅស្រុកនេះតាមប៉ាន់ខ្លាំងច្រើនទេដែលជូកដែលឆ្ងាញ់នោះគឺឆ្ងាញ់នឹងអាជូកព្រៃកាត់ជាមួយអាជូកដោនេះតែជូកកាត់ព្រៃនោះអាហ្នឹងទៀតតែឆ្ងាញ់វាអត់សូវមានខ្លាំងបាទអាហ្នឹងតែកំងឡើងមួយបាទមាតុគុណចាស់តិចនិយាយតិចគុណចាស់វាជ្រូកឆ្ងាញ់ឆ្ងាញ់លើកមកគេលោកមួយចាបាទគេទៅផ្សព្វផ្សាយថាដាក់ពាក្យថាជូកកដោហ្នឹងវាដូចជាអខកស្ដាប់ពូកដោនឹងវាស្ដាប់ទៅវាអត់ល្អអញ្ចឹងដើម្បីជំរុញឲ្យសេដ្ឋកិច្ចជ្រូកនៅភ្នំកលៀនហ្នឹងវាដើរដាក់ឈ្មោះ branding គេកណិតគេ marketing ណាដាក់ជ្រូកកលៀនប្លែកពីគេនេះដល់ខ្ញុំអត់ខ្ញុំក៏ស្ដាប់លើខ្ញុំក៏ទៅតេសជាមួយអ្នកភូមិតែជ្រូកដែលខ្ញុំថតមកនេះគាត់នៅខ្លាឃុំណានៅភូមិខ្លាឃុំភូមិខ្លាឃុំនៅលើខ្នងភ្នំខ្ញុំទៅសួរគាត់គាត់ថា
ស្គមជ្រូកលៀនណាអត់ទេគេដាក់ស្គមខ្លះទៅគាត់ស្គមប៉ុន្តែជុំមិនហៅជ្រូកលៀនដែរគាត់ជាប់ឈ្មោះអញ្ចឹងហើយគាត់ហៅតែអញ្ចឹងទៅមានន័យថាអ្វីដែលយើងទៅផ្សាយឲ្យគាត់ឲ្យគាត់ធ្វើតាមយើងវាអត់ត្រូវកលក្ខដែលគាត់ទទួលយកបានណាអត់ទទួលយកបានណាអញ្ចឹងរឿងខ្លះវាពិបាកអញ្ចឹងជាពិសេសអង្គការមួយចំនួនដែលទទួល fund ពី international នោះត្រូវយល់ពីអាការគិតរបស់ប្រជាជនសិនចាំតែទៅធ្វើរឿងនោះហ្នឹងអានេះជាគំនិតមួយសម្រាប់យកទៅពិចារណាកាលណាយើងអត់យល់ពីអ្វីដែលប្រជាជនគាត់គិតទេហើយយើងយកដាក់ទៅគម្រោងហ្នឹងអាចនឹងមិនដំណើរការបានរលូនទេបាទហើយខ្ញុំឃើញឧទាហរណ៍ជាក់ស្ដែងនេះប៉ុន្តែកដោប្រជាជននិយាយហ្នឹងមិនមែនកដោនៅពេញទេបាទកដោគាត់មាននៃគាត់ហ្នឹងណាវាតូចបាទយើងកដោយើងគូកដោកឡាទៅមិនយ៉ាងយើងមិនហៅគូកដោកឡាទេយើងទៅគូឯងបាទហើយតិចវាហ្នឹងវាដូចកដោយើងទៅមុខឲ្យស្រួលយើងទៅបាទអាហ្នឹងកំណត់របស់អ្នកស្រុកមុនគាត់ថាហ្នឹងគាត់មានស្អីរបស់គាត់មួយឯងគាត់មិនចេះថាណាហ្នឹងបាទអាហ្នឹងវាជាកំណត់របស់គាត់ជាមួយនឹងធម្មជាតិគាត់នៅអានេះមួយទៀតនេះខ្ញុំថតតាំងពីមកជិត20ឆ្នាំមុនណាអានេះវត្តម្ដងធំបែបប្រហែលតែមើលឡើងមានហើយវត្តនេះមិនជាវត្តទេជាស្អីទីឡាឆ្នាំអាស្រមមួយបាទជាវត្តជាអាស្រមនេះមិនជាវត្តទេបាទអាស្រមមួយតែរូបអស់ទាំងនោះខ្ញុំគាត់បង្ហាញទីស្អីដែលគាត់សម្របខ្លួនស្អីដែលគាត់នៅជាមួយនឹងបរិស្ថានហ្នឹងហើយកន្លែងគាត់មុតទឹកមិនមែនជាកន្លែងអីដែលយើងគិតថាអ្នកប្រុងអ្នកភ្នំឯងមុតទឹកអីអញ្ញាអត់ទេគាត់ធ្វើកន្លែងមុតទឹកគាត់ស្អាតមកគាត់បាទមានគំនិតណាគាត់មានគំនិតមានកន្លែងមុតទឹកអីចឹងទៅគាត់ដាក់ឈើកលទៅគាត់ដាំជីដាំអីក្បែរទៅគាត់មានគំនិតមកគាត់បាទនិយាយពី cultural landscape នឹងកាលណាយើងនិយាយនេះក៏យើងគូគិតដែរពីរឿងតកតនឹងអាកាសធាតុហ្នឹងណាអាកាសធាតុនៅលើភ្នំកលែនកម្មុនគឺវាត្រជាក់ហើយចឹងការរស់នៅរបស់ពួកគាត់គឺគាត់ឆ្អើបលើឆ្អើបអីចឹងទៅបាទក្រោមផ្ទះស្អីនៅកន្លែងគាត់វាលណាទៅគាត់ដុតអីចឹងទៅដើម្បីគួយជុំគ្នាកំដៅហើយមនុស្សនៅជាមួយធម្មជាតិវិញចុះសិប្បកម្មចឹងខាងគាត់នៅខាងលើនោះគឺដេអាស្អីអ្នកគុំខ្លះគាត់ដេសខ្ញុំខាត់គុនមាបាទគុនមាដេកតេលអីតានេះគាត់ធ្វើដែកឧបករណ៍សម័យហ្នឹងគឺគ្រាន់តែប្រើប្រាស់សម្រាប់ត្រួសព្រៃឈើអីប្រើប្រាស់សម្រាប់បណ្ដាសាទេសចរចូលមកគាត់ធ្វើអត់ចង់តនគាត់ធ្វើអត់ចង់តនវាទៅជារឿងទេសចរនោះទៅវិញណាវាលែងតែអ្នកស្រុកហ្នឹងបាទអានេះដងរែកទៀតដែលយើងនិយាយពីទ្រឹស្ដីមិញនោះយើងថាបើយើងមើលស្អីមួយទៅយើងមិនមែនមើលតែវាជាវត្ថុឬជា object មួយទេយើងត្រូវមើលវាជា context អាដងរែកទៀតនេះប្រហែលជាលែងប្រើហើយព្រោះនៅខាងលើភ្នំក៏អត់មានហើយណាព្រោះខាងសៀមរាបរត់ទៅអត់ទៀតដងរែកទៀតនេះការជំនន់តាតានេះគាត់រែកជែកពីបីស្នោស្តងចឹងណាចុះពីភ្នំកលែងទៅទៅលក់នៅណោះនៅយើងឯដំដែកឬក៏យើងទៅខាងសៀមរាបសាលើអីហ្នឹងទៅហើយក៏ដើរចុះទៅប៉ិនរឿងដែលចង់និយាយនេះគឺតាក់ទងនឹង knowledge ចំណងទៀតហើយ
ើយនឹងការរស់នៅជាមួយធម្មជាតិហ្នឹងណាអាដងរែករបស់គាត់នេះនឹងកោងហើយអាគាត់ធគៀតអានេះគេហៅគៀតអាគៀតនេះមានចេះតែវាកើតមានធម្មជាតិតើយើងទៅឆ្នៃទេបើវាចាញ់យ៉ាងហ្នឹងបើហើយយើងគិតមើលរូបរាងវាអញ្ចឹងហើយវាដាក់បាន20គីឡូវាយូរ20គីឡូដើរឲ្យចង់30គីឡូដីពីលើផ្ទំចុះទៅដល់ដំដែកទៅដល់ស៊ីមរៀបឯណាបាទវាមុំប៉ុណ្ណាប៉ុន្តែពីដើមគេអត់ចង់រស់អញ្ចឹងគេចង់ផ្ដាច់បាទអាហ្នឹងអត់មានទេដែលនៅសល់នេះសល់ឲ្យលុះនេះឡើយខ្ញុំថតយកមកអញ្ចឹងគាត់ធ្វើទៀតហ្នឹងក៏ធ្វើមិនគាត់ទៅហូតនេះគាត់យកកបិតផ្ទួនេះមកគាត់កាត់អាឡែងនេះចោលទៅហើយគាត់យកមកឆោតឆោតដើម្បីអានឹងវាលក់ចេញមកក្រោយមកវាកោងនេះគាត់ធ្វើដៃយើងមើលណាវាកោងវាកោងចូលអញ្ចឹងដល់ពេលកាលណាវាកោងយូរទៅខ្លាចវាចិត្តរុនវាត្រូវតែមានស្នៀតអីមួយមកសូកដាលដល់ឡើយណាវាធំទៅប៉ុណ្ណាធំតែគាត់គិតថាយកមកការបានតែគាត់ធ្វើនេះណាគាត់ចាប់ដល់កាត់លើកាត់ក្រោមចឹងហើយយកមកបិទណែយកមកបិទដងស្័យនេះដងស្័យរបស់គាត់នេះដែលខ្ញុំចង់និយាយតែនេះគឺអញ្ចេះអានេះបើបច្ចុប្បន្ននេះគេហៅ logistic ណាពីសម័យហ្នឹងមាន logistic មកពីណាគឺអាហ្នឹងឯងដែលដឹកបញ្ជូនពីលើភ្នំទៅកដាទៅទន្លេបាទដែលយើងនិយាយពីតំណែងគ្នាពីខាងត្បូងពីខាងជើងមកខាងត្បូងណាពីភ្នំទៅទន្លេណាគឺផលានុផលដែលគាត់មានត្រាវចេកស្អីស្អីរបស់គាត់នោះគឺគាត់ដឹកបញ្ជូនពីលើហ្នឹងគឺគាត់ប្រើអាហ្នឹងបាទវាអត់មានផ្លូវឡានមានអីមកពីណាបាទអញ្ចឹងគាត់ប្រើអានេះឯងអញ្ចឹងអានេះវាសំខាន់ណាវាមិនមែនត្រឹមតែជាវត្ថុមួយសម្រាប់ឲ្យយើងឃើញថាវារែកនេះណាប៉ុន្តែវាបង្ហាញពីសេដ្ឋកិច្ចសម័យនោះមនុស្សធ្វើមិនរឿងមួយទៀតដែលគាត់បញ្យល់ខ្ញុំហ្នឹងហើយខ្ញុំស្ងើចសរសើរមនុស្សដែលគាត់មនុស្សពីដើមហ្នឹងណាគឺគាត់ប្រាប់ថាអាហ្នឹងកាលណាយើងយកមកដាក់លើស្មាហើយពេលយើងលីវាទៅវាអលោះអាហ្នឹងបើយើងគិតមកមើលចទៀសឡានយើងអាចទៀសឡានអាចទៀសឡានអាឡាន pick up ណាចទៀសវាណាវាអលោះអញ្ចឹងហើយគាត់ប្រាប់ថាកាលណាវាអលោះអញ្ចឹងមនុស្សដើរលឿនអាយើងដើរអត់មានលីហ្នឹងគឺដើរយឺតជាងអាហ្នឹងអាគាត់អ្នកលីទេព្រោះវាមិនមែនធ្វើត្រឹមតែឲ្យយើងស្រាលទេវាជួយធាក់យើងឲ្យដឹងមុខអានេះខ្ញុំមិនតន់យកប៉ះខ្ញុំអាចយល់គាត់និយាយអានេះវាជាកណិតមួយដែលយើងគួរសរសើរអ្នកព្រៃអ្នកភ្នំណាដែលគាត់ឆ្នៃគាត់ចេះនឹកឃើញតាំងពីធ្វើអាគិតនោះហើយគាត់នឹកឃើញតែយកអាស័យដែលកោងយកមកធ្វើមិនដើម្បីឲ្យវារលោះដើរបានបាទនៅលើភ្នំកលែនហ្នឹងមិញយើងមើលជប៉ុនខ្មែរហ្នឹងក៏ចឹងដូចតែគ្នាចឹងណាគឺមានអ្នកតាមានអីមានដុំថ្មចឹងទៅហើយនេះឃើញមានលឹងឯណាសល់តែមួយនេះតឡាក់នៅសកែឡាក់ទៅភូមិសកែឡាក់ហ្នឹងឃើញគេមានតោអ្នកតាមួយចាំទៅចំគេឆ្លងចែកហ្នឹងគឺបានទៅថតលែងអ្នកតាគេនិយាយថាបាទចឹងគេនៅមានជំនឿជាមួយនឹងធម្មជាតិមកយើងអ្នកសិក្សាហៅ animism ហ្នឹងណាបាទចំពោះតំបន់កដាលខ្ញុំដូចខ្ញុំនិយាយអញ្ចឹងគឺថាសូមចូលទៅមើលក្នុងអត្ថបទយូសោធទៅគឺសបោមានអ្នកសាស្ត្រជាយើងជាច្រើនគាត់សរសេរ
ចឹងខ្ញុំសូមចូលទៅដល់តំបន់តលេអឺនៅតំបន់តលេបើយើងមើលទៅជាភាពរបស់គាត់គាត់ផ្ទះហ្នឹងគាត់ដឹងហើយនៅខាងតលេមានអ្នកខ្លះទៅផ្ទះណែទឹកទៅអ្នកខ្លះទៅទៅសពុះពុះទៅដើម្បីធ្វើឲ្យផុតទៅពីទឹកបាទប៉ុន្តែអ្នកខាងនោះគាត់ដូចជាធូរធារជាងអ្នកនៅស្រុកភ្នំណាខ្ញុំនិយាយនេះគឺខ្ញុំប្រៀបធៀប20ឆ្នាំមុនដូចគ្នាអីណេះគេមានតូបចាប់គួយអីមានលីមិនលីហួរដោលុយណាអីលក់ចាប់គួយទេហើយមានកន្លែងកាត់សក់និយាយទៅគេមានកន្លែងច្រើនស្អីចឹងទៅចឹងជីវភាពគេខាងនេះក៏វាយើងក្រនបាជាងខាងនោះតែយើងមើលជំនឿគឺនៅខាងណេះគេមានសែនតំណាក់តែតំណាក់ក៏សែនពីជើងពីជើងទៅត្បូងពីជើងទៅត្បូងពីគោកហ្នឹងទៅទឹកព្រោះអ្នកតាគាត់នោះគាត់ច្រើនកន្លែងហ្នឹងតែតាខ្លះទេគាត់គាត់គាត់ប្រាប់ខ្ញុំគឺអ្នកតាដែលគាត់ហៅមកហ្នឹងគាត់ថាជុំវិញតលេសាមនេះដូចជា120ជាងអ្នកតាមកគិតទៅប្រហែលជាដូចជាសភាមួយដែរណាយើង120គឺអីដែរណាបាទសភាអ្នកតាតែជុំវិញតលេសាម120ជាងអ្នកតាហើយអ្នកតាធំជាងគេគឺតាឃ្លាំងបាទតាធំជាតាឃ្លាំងណែនៅលើនេះទៅក៏មានគោកគេក៏មានអ្នកតាគាត់ឈើមានតសយដូចផ្ទះដូចយើងអញ្ចឹងណាស្រាប់មកចូលទឹកតានេះមានតែតួផ្ទះទេនៅលើនេះទេប៉ុន្តែអត់មានបាតទេបាទបាតហ្នឹងគេធ្វើណែដើម្បីចាក់មហូបនៅនេះទេតានឹងទឹកនេះបាទតានឹងទឹកនេះអីដែលខ្ញុំនិយាយតាឃ្លាំងមិញនេះណាបើខ្ញុំចូលទៅតាឃ្លាំងនេះចិនសពតាឃ្លាំងនេះចិនសពអានេះប្រហែលជាហ្នឹងហើយតាំងពី2007 20ឆ្នាំហើយបាទនេះអ្នកចេះចិនមើលដឹងណាមិនស្អីគួរស្អីសោះចិនហ្នឹងមើលមានអីគាត់និយាយពីរឿងទលាសាបហ្នឹងហើយបាទមានទលាសាបហើយស្អីទៅសុខសប្បាយយាងទៅអ្នកតាអីភ្លើងទឹកអីចឹងទៅវាតែរឿងធម្មជាតិបដាអត់មានអីទៅឆ្ងាយពីនឹងមានទឹកចិត្តទៀតបាទរឿងមួយដែលគាត់សោតណាខ្ញុំទៅចាំគាត់សោតគាត់ខ្ញុំអត់ចាំអីវគ្គហាក់ខាន់អីគាត់ទាំងដុលតិចខ្ញុំគាត់ចាំខ្លឹមសារគាត់ថាធ្វើម៉េចជួយឲ្យគាត់សបោសុបាយសបោកតុយផាត់ទឹកបើខាងភ្នំនេះស្អីកោបកោបអីមិនខ្មុំវិញមិនខាងលើណាបើខាងយើងណាខាងទឹកណាគឺសបោកតុយផាត់ទឹកបាទសបោកតុយផាត់ទឹកព្រោះកូនចៅធ្វើស្រែមិនបានដូចអ្នកកដាលបាទណែនេះថែមិនចេះទៅទៀតអានោះពាក្យគេសូស្អីសុំអីចឹងទៅគេបន់អីអីចឹងទៅហើយគេបន់នឹងវាមានវាមានពេលវេលាទៀតអាពេលណាមួយនោះគេទៅសែនគេហៅសែនសំរន់អាសែនសំរន់នឹងគាត់សែនទៅគាត់បន់សុំអីចឹងទៅណាដល់ទៅពេលហើយផុតទៅដល់ដើមក្រោយមកគាត់ទៅលាវិញអានោះធំអានោះធំបាទជប់លៀនជប់លៀននេះលៀននេះបាទអញ្ចឹងនេះខាងតលេសាបឥឡូវខ្ញុំចប់ហើយខ្ញុំសោះប្រហែលស្លាយទៀតអញ្ចឹងនេះបញ្ហាប្រឈមដែលខ្ញុំសង្កេតឃើញពួកខ្ញុំនេះវាធ្លាប់ដើរមើលវិធីអីច្រើនដែរហើយទៅរយៈក្រោយនេះបានមកមើលអីផ្សារទៀតខ្ញុំមកឃើញផ្នែកខ្ញុំហ្នឹងណាខ្ញុំមើលឃើញវាប្រែប្រួលមួយចំនួនទី1ចំណូលថ្មីច្រើន
ទី2ការស្ទុះឡើងនៃទេសចរអ្នកក្នុងស្រុកអន្តរជាតិអីនេះវាត្បិតឲ្យថាទេសចរវានាំមកសេដ្ឋកិច្ចអីប៉ុន្តែចន្លោះហ្នឹងក៏វានៅមានបញ្ហាមួយចំនួនដែលយើងត្រូវយកមកគិតគូរហើយមួយចំនួនទៀតតកតទៅនឹងរឿងធម្មជាតិដែលប្រើប្រាស់ធនធានធម្មជាតិដែលយើងប្រើប្រាស់ទៅលើកំណត់អង្គការថ្មីនេះផងប្រែប្រួលសេដ្ឋកិច្ចនេះពីអាជាតិចូលនៅមកគោកម្ពុជាថ្មីនេះទៀតក៏បញ្ហាធ្ងន់ធ្ងរដែរដូចតែខ្ញុំចង់និយាយនេះគឺម្នាក់នេះគាត់លើកតុងនេះអាតុងឥឡូវគេហៅតុងសាសនាអីខ្ញុំធ្លាប់តែឃើញគេធ្វើពិធីគេលើកតុងណាលើកតុងអាតុងពិធីបន់វានោះតែឥឡូវគេមានតុងអីមួយទៀតនោះតុងសាសនាសោភោសាសនាមានអាចារ្យថ្មីណាគេមកឈរតមចូលគ្នាថ្មីថ្មីណាមកជ្រៀងអីចឹងទៅហើយដឹងហើយនេះនៅព្រៃណានេះនៅព្រៃណាហើយតែខ្ញុំអត់ទៅរីគុណដល់នឹងអីទេប្រហែលជាមានខាងថ្នាក់ស្អីអាញាធយណាមួយទៅអបរំអាចារ្យថ្មីនឹងហើយប្រហែលណាអីដែលខ្ញុំសង្កេតឃើញនោះគឺដូចគ្នាខ្ញុំនិយាយជ្រូកអញ្ចឹងតែឲ្យគេហៅជ្រូកកលេនោះគេអត់ធ្លាប់មកទេអានេះក៏អញ្ចឹងណាតែកំកែនគេឲ្យមកគោរពទុំស្អីគេនោះទុំសាសនានោះក៏គេតែកូនដែរស្មានដែរស្រាប់តែគេឲ្យមកលើកអាទុំនេះណែមកអហោហែអានោះជាឧទាហរណ៍ទី2ណាខ្ញុំចង់ចែករំលែកទៅក្នុងកិច្ចការងារគេហៅអភិបាលកិច្ចណាកាលណាយើងទៅគឺការគ្រប់គ្រងកាលណាយើងអត់យល់ពីការគិតរបស់ប្រជាជនយើងទៅធ្វើវាភ្លាវវាឆ្កងអីចឹងហ្នឹងបាទអានេះខ្ញុំឃើញតបណែអាចារ្យថ្មីនឹងហូខំកោកកាឲ្យខំមកខំឲ្យមកឆាប់ទៅរុកទុំនឹងឲ្យទៅអាងឆាប់បានយើងនាំគ្នាច្រៀងលេងចាប់កម្មវិធីណាខោគ្នាយើងមើលទៅគ្នាខំដែរណាដូចគ្នាពាក់អំពលសម្បើមអញ្ចឹងអាមនោគមវិជ្ជាថ្មីនេះគួរពិចារណាព្រោះអានឹងវាអាចធ្វើឲ្យប៉ះពាល់ដល់គេហៅថាprocess ដំណើរការនៃពិធីរបស់គេជាប្រមរាននេះអារឿងចង្រៃមួយទៀតគឺអានេះអា DJ នេះឥឡូវពីមុនខ្ញុំធ្លាប់ឃើញថាក្នុងពិធីអញ្ចឹងទៅគេមានភ្លេងពិណពាទ្យមិនអញ្ចឹងលោកអាចារ្យហ្នឹងគាត់សូត្រអីមួយវគ្គអញ្ចឹងទៅពិណពាទ្យគេបន្លឺម្ដងហ្នឹងហើយដល់អានេះវាចាស់ដល់ចាស់ទៅតាអាចារ្យគាត់ថាអាចារ្យមិនក៏មិនចាស់ភ្លេងបើចាក់ភ្លេងហ្នឹងអានោះត្រូវតែមានស្អីស្អីមិនគេមិនហើយយើងមិនស្អីយល់ណាបាទហើយទៅពលរ៉េបតាមមើលវាអត់ដល់ចឹងទៅវាមិនមែនជាវាបាត់វាបាត់ច្រើនរឿងអស់ហ្នឹងហ្នឹងអាតិចណូឡូជីនេះវាល្អបើគាត់ថាអាការយកមកប្រើប្រាស់ហើយយើងមិនបានយកចិត្តទុកដាក់នឹងមើលអានោះទៀតថ្ងៃក្រោយទៅវាចិត្តអស់ទៅឯហ្នឹងគេជាធ្វើឲ្យផលប៉ះពាល់ដល់អាវប្បធម៌ cultural landscape ស្អីស្អីដែលយើងកំពុងនិយាយនេះអញ្ចឹងជាយោបល់របស់ខ្ញុំនេះណាខ្ញុំយល់ថាអ្នកស្រុកនៅតែជាតួអង្គសំខាន់នៅក្នុងការអភិរក្សធនធានទេសភាពវប្បធម៌ក្តីធនធានអរូបីក្តីឡាក់ឡាក់ហើយអាការគ្រប់គ្រងនោះគួរតែមានតម្លាភាពអភិបាលកិច្ចទៅតែធ្វើឡើងក្នុងទម្រង់មួយមានការពិភាក្សាបង្កលក្ខណៈងាយស្រួលនិងចូលរួមក្នុងការសម្រេចចិត្តគ្រប់ភាគីជាពិសេសប្រជាជនខ្ញុំលើកឧទាហរណ៍មួយស្ថាប័នមួយនោះគេស្អីកោគេថាគេគ្រប់គ្រងឲ្យប្រជាជនរៀបចំពិធីអីឡើងតាឲ្យស្អីស្អីចឹងទៅតែត្រូវមកសុំច្បាប់ឲ្យគេដឹងមុន
វាទៅអញ្ចឹងវិញណារឿងដែលខ្ញុំមើលឃើញអ្វីដែលយើងស្ដាប់ពីលើមកហើយគឺប្រជាជនហ្នឹងគាត់ជាស្ទូវ៉ស៊ីគាត់ជាម្ចាស់គាត់ជាអ្នកដែលនៅដែនដីនឹងយូរមកហើយគួរណាយើងជាអ្នកគ្រប់គ្រងនឹងយើងទៅគិតពិចារណាបានពិនិត្យចាយបានមែនទែនឧទាហរណ៍ថាយើងដឹងថាដល់ពេលវេលាហ្នឹងពួកគាត់នឹងមកធ្វើអាហ្នឹងយើងទៀតទៅរកគាត់មិនមែនឲ្យគាត់មកសុំច្បាប់យើងមានន័យថាផ្ទះគាត់អញ្ចឹងឲ្យគាត់សុំច្បាប់ពីទៅចូលផ្ទះគាត់វិញមិនអានេះយើងគិតឲ្យស្រួលស្ដាប់ណាបាទអញ្ចឹងអាហ្នឹងដែលថាយើងបង្កលក្ខណៈងាយស្រួលឲ្យជូនពួកគាត់យើងដឹងថាយើងក្តាប់បានយើងមិនមែនក្តាប់បានទេឧទាហរណ៍ថានៅក្នុងតំបន់កោមួយពិធីជារៀងរាល់ឆ្នាំមានពិធីអីខ្លះអញ្ចឹងបាទឡើងអ្នកតាស្អីនោះឃើញបាទទាំងអស់ហ្នឹងដឹងតាតែអញ្ចឹងយើងសមត្ថកិច្ចដែលយើងធ្វើកិច្ចការងារហ្នឹងយើងមិនមែនមើលតែរឿងរូបិយទេអរូបិយនោះវាទៅគិតតែអាហ្នឹងគិតថាហើយយើងទៅសម្របសម្រួលមួយប្រជាជនឲ្យធ្វើម៉េចការងារមករលូនបាទដូចមានរឿងមួយទៀតតាក់ទងទៅនឹងរឿងដីសារវិពពណ៌ទៅនឹង cultural landscape ណាហើយខ្ញុំនិយាយទៅដែរតាក់ទងនឹងអភិបាលកិច្ចអានេះលិខិតផ្លូវការណាខ្ញុំកាត់ចោលទៅកុំឲ្យពាក់ព័ន្ធគេនៅក្នុងនេះគេនិយាយស្អីចឹងទៅសាងសង់រោងគោចឹងណាហ្នឹងហើយទៅហាមឲ្យសង់ទេហើយតែមកគេថាសាងសង់រោងគោធ្វើឲ្យប្រែប្រួលដីនេះខ្ញុំធ្វើលឿងនេះណាខ្ញុំហាយឡាយលឿងនេះហើយវាប៉ះពាល់ដល់ទេសភាពវប្បធម៌បាទបើអញ្ចឹងទៅវាចបោកចបល់នៅថាទី1យើងមិនបន្ទោសឲ្យគាត់ទេប្រហែលជាគាត់មិនបានជាយល់សូម្បីតែខ្ញុំធ្វើការនឹងយល់ដែរខ្ញុំអត់យល់អញ្ចឹងខ្ញុំគិតថាខ្ញុំគាត់ប្រហែលជាដូចខ្ញុំគាត់ក៏ប្រហែលនឹងយល់ប៉ុន្តែសំខាន់អាពាកនេះយកមកប្រើនៅក្នុងលិខិតផ្លូវការត្រូវតែប្រយ័ត្នប្រយែងនៅក្នុងការគ្រប់គ្រងរដ្ឋបាលកិច្ចការងារហ្នឹងត្រូវប្រយ័ត្នប្រយែងអានេះបើគេចេះគេយកមកដឹងវិញអញ្ចឹងជាសាររបស់ខ្ញុំទេខ្ញុំគិតថាអាហ្នឹងបើកាលណាវាអត់ច្បាស់ទេកុំរំលឹកនៅក្នុងឯកសារផ្លូវច្បាប់យកមកនិយាយប៉ុន្តែមែនទែនបើយើងកុំមើលរឿង behind the scene ហ្នឹងយើងគ្រាន់តែធ្វើវិភាគខ្លឹមសារនេះវាមិនអាចណាប្រជាជននៅ zone 1 zone 2ធ្វើកសិកម្មហើយមិនឲ្យចំគោមិនកើតបាទហើយអាហ្នឹងគេជា cultural landscape ដែលយើងនិយាយនោះគឺស្អីដែលគាត់នៅហ្នឹងគាត់ធ្វើកសិកម្មហ្នឹងអីហ្នឹងគាត់ត្រូវការអស់ហ្នឹងដោយសារគាត់ទៅដាក់គោយន្តនេះវិញមើលវាបាត់អស់ហ្នឹងចាំអាហ្នឹងយើងត្រូវទៅលើកតម្លៃគាត់វិញអាហ្នឹងណាបាទចាអាហ្នឹងវាគ្រាន់តែជាការចូលរួមយោបល់ខ្ញុំទេដើម្បីស្អីដើម្បីយើងចូលរួមអភិរក្សអីហ្នឹងឲ្យវាមាននិរន្តរភាពតទៅទៀតអញ្ចឹងសរុបមកវិញcultural landscape នេះវាបើយើងនិយាយងាយស្ដាប់ទៅគឺទី1វាមិនមែនជាពាក្យយើងនៅព្រោះសូម្បីក្នុងអាស៊ីសូម្បីតែចិនក៏គាត់មានដែរបាទអញ្ចឹងកាលណាយើងចង់មើលនៅក្នុងបរិបទយើងយើងត្រូវមើល concept របស់គាត់ concept របស់គាត់ខ្ញុំបង្ហាញខ្លះខ្លះហើយតកតងទៅនឹងរឿងមនុស្សហើយនឹងធម្មជាតិបាទបើជប៉ុននោះវាសាតូយ៉ាម៉ាសាតូអ៊ូមីអញ្ចឹងទៅបាទយើងនេះអត់មានសាតូទេបាទតែយើងយកអាហ្នឹងយកមកមើលហើយរបៀបមើលជាវិជានៃការមើលគឺបើខ្ញុំមើលមកទឹកខុសទៅគឺដូចយើងរៀនបុរាណវិជានេះហើយបាទយើងមើលទៅលើផោះតាងទៅលើជំនឿទំនៀមទម្លាប់អីដែលសេះសល់វត្ថុស្អីដែលស្អីយើងយកមកផ្ទៀងផ្ទាត់គ្នាបាទអញ្ចឹងច
ំពោះខ្ញុំខ្ញុំយល់ថា cultural landscape វាមិនមែនស្អីដែលវាយើងមិនដឹងទេតែពិតអ្វីដែលយើងអស់យើងដឹងតែរូបិយអរូបិយសកម្មភាពជាជនមិនយ៉ាងវាគ្រាន់តែពាក្យនោះគេយកទៅប្រើប្រាស់ធ្វើថ្មីពីខាងអឺរ៉ុបហ្នឹងយើងវាថ្មីសម្រាប់យើងបាទអញ្ចឹងខ្ញុំសូមអរគុណបាទខ្ញុំសូមចប់នេះបាទសូមអរគុណលោកវាក្មេងសូមស្វាគមន៍គុណចាស់ខ្ញុំណាខ្ញុំដូចមិនសួរទៅវាក្មេងទេដូចថាជួយគ្រប់គ្រងគំនិតរបស់លោកវាក្មេងមានប្រសាសន៍ជិត30ឆ្នាំមុនខ្ញុំណាខ្ញុំរៀននៅនឹងឥឡូវក៏នៅតែនឹងណាមានលោកគ្រូម្នាក់គាត់ជំនឿជប៉ុនគឺគាត់បញ្យលពីរឿងដែលហៅថាវប្បធម៌មានន័យថាមនុស្សបូកធម្មជាតិបានចេញទៅជាវប្បធម៌មនុស្សបូកធម្មជាតិមកទៅជាវប្បធម៌ការរស់នៅរបស់មនុស្សនេះគឺឆ្នៃធម្មជាតិនោះនេះទេតើគឺឆ្នៃអាធម្មជាតិឲ្យធម្មជាតិមកបំរើជីវិតមនុស្សអានោះឲ្យបានទៅជាវប្បធម៌ហើយកាលនោះខ្ញុំយករឿងនឹងមកនិយាយបន្តិចដើម្បីគិតរឿងនេះខ្ញុំសំនួរទៅគាត់ថាមនុស្សធម្មជាតិបូកនឹងមនុស្សមិនទៅជាវប្បធម៌ឥឡូវខ្ញុំសួរថាអញ្ចេះចុះបើសត្វរីវាយំនោះវប្បធម៌កើតដែរគាត់អនោះអដល់ទៅសួរអញ្ចឹងព្រោះនៅតំបន់កោវាសម្បូររីកណ្ដឹងគាត់ឆ្លើយថាបើរីយំតរីធម្មជាតិសត្វយំតរីងផែនដីនឹងឆេះខ្ទេចទៀតក៏គ្មានន័យអីដែរវាធម្មជាតិសត្វប៉ុន្តែបើរីនោះវាយំមកប៉ះតិចយើងសួរគាត់នេះខ្ញុំហ្នឹងបើប៉ះតិចយើងយើងលើអាសំឡេងរីទៅហើយឥឡូវប្អូនឯងគឺខ្ញុំទៅសួរគាត់ទៅហ្នឹងហើយវប្បធម៌ទៅស្ដាប់ឮធម្មជាតិហើយយកមកគិតក្នុងចិត្តហើយមកបកស្រាយហើយឥឡូវសួរគាត់ថាវប្បធម៌ដែរអត់ឬក៏រីយំតទេក្នុងវប្បធម៌អត់គាត់ឆ្លើយអញ្ចឹងគឺថាដែលហៅថាវប្បធម៌គឺមនុស្សប៉ះជាមួយនឹងធម្មជាតិហើយតើកាលណាមានតែធម្មជាតិសុទ្ធគ្មានទេវប្បធម៌គឺថាវានៅតែធម្មជាតិសុទ្ធនោះទៅប៉ុន្តែរីនឹងវាយំរហូតដល់យើងរីអើយរីយំឯណានោះជំនៀងណាឃើញទេដល់អញ្ចឹងទៅសរុបសេចក្តីទៅគាត់បញ្យលថាមនុស្សត្រូវការធម្មជាតិមនុស្សកែធម្មជាតិអាសកម្មភាពកែការរស់នៅការបុព្វសំនឹងហើយបានទៅជាវប្បធម៌នឹងលហើយវប្បធម៌ចំពោះគាត់គឺมันអាចដាច់រវាងមនុស្សនិងធម្មជាតិនេះលោកគ្រូខ្ញុំបរៀនគាត់បរៀននៅទីហ្នឹងតែជិត30ឆ្នាំមុន No Rock and Duck អរគុណខ្ញុំមានពីសំណួរទី1ខ្ញុំចង់ឲ្យលោកគ្រូជួយបញ្ជាក់បន្ថែមតកតងជាមួយនឹងទេសភាពបាទវប្បធម៌ហើយនឹងបេតិកភណ្ឌវប្បធម៌ហើយខ្ញុំចាប់អត់បានឬក៏អីតើពីនឹងដូចគ្នាឬក៏មានលក្ខណៈខុសគ្នាឬក៏គ្រាន់តែវិជាការចំណាត់ថ្នាក់របស់ UNESCO ឬក៏យ៉ាងណាអញ្ចឹងណាហើយសំណួរទី2ដោយសារលោកគ្រូបានសារលោកគ្រូរៀនរឿងធរីសម័យដែរហើយលោកគ្រូទៅរៀននៅជប៉ុនទៅអីហើយទៅមើលពីទេសចរនៅស្រុកជប៉ុនដែរអញ្ចឹងខ្ញុំចង់សួរវិញ hang out of topic តិចប៉ុន្តែវាតកតងរឿង cultural បេតិកភណ្ឌវប្បធម៌ដែរខ្ញុំចង់សួរថាតើនៅជប៉ុនគេបានភាសាអង់គ្លេសគេដាក់ថាinclusive cultural tourism តើមានបេតិកភណ្ឌវប្បធម៌នៅជប៉ុនហ្នឹងមានលក្ខណៈ
អឺបរិយាប័ន្នហើយនៅមានន័យថាឧទាហរណ៍ឥឡូវខ្ញុំនិយាយតែរឿងតាក់ទងមួយនឹងជនមានពិការភាពថាតើពួកគាត់អាច access ពួកគាត់អាចទៅសិក្សាស្វែងយល់តាក់ទងជាមួយនឹង cultural tourism ឬក៏ទៅមើលតើមើលតំបន់បេតិកភណ្ឌវប្បធម៌តើគេមានអឺប្រព័ន្ធរបៀបនឹងក្នុងការគ្រប់គ្រងឲ្យពួកគាត់អាចទៅមើលឬក៏ទៅយល់អំពីរឿងទាំងអស់នឹងបានអីហើយនៅហើយក៏ដូចជាប្រតិភពមួយនឹងសក់ខ្មែរយើងតើតើយើងអាចនឹងមានអា inclusive cultural tourism នឹងអាចទៅកើតអត់ចឹងអរគុណច្រើនបេតិកភណ្ឌវប្បធម៌ដោយយើងដាក់គោដាក់អីទៅចូលគឺនៅក្នុងក្របខ័ណ្ឌបេតិកភណ្ឌវប្បធម៌ប៉ុន្តែយើងដាក់ឈ្មោះវាស្អីឧស្សាហ៍បុរាណស្អីឧស្សាហ៍ជីវបុរាណជាអីចឹងទៅណាអានឹងឬឈ្មោះក្រោយប៉ុន្តែវានៅក្នុងក្របខ័ណ្ឌcultural cultural heritage ដល់អា cultural landscape នេះគឺធ្វើម៉េចយើងត្រូវមើលនៅក្នុងអាលក្ខខណ្ឌវិនិច្ឆ័យហើយយើងមើលថាតើទំនាក់ទំនងរវាងមនុស្សហើយនឹងធម្មជាតិនឹងវាមានក្នុងកម្រិតណាដូចខ្ញុំនិយាយឧទាហរណ៍លូតាមួយឈ្មោះ Taylor ហ្នឹងគាត់ថាអង្គរយើងបើសង់ចូលជាបេតិកភណ្ឌក្នុងកំណាត់ថ្នាក់ cultural landscape C point អញ្ចឹងណា C point គាត់ថាយើងវាមិនមែនថាតាតា tangible វាមិនមែនថាប្រាសាទដោយពីរ៉ាមីតគាត់នៅត្រឹងអីអញ្ចឹងឬមួយក៏ស្អីទេគាត់មានមនុស្សចិញ្ចោគោរពបូជាមានវត្តមានវាមានជំនឿឧទាហរណ៍ណាអ្នកមានជំនឿថាម៉េចបានទៅលេងកោវត្តមកសៀមរាបទៅចេះចប់ណាបាទអញ្ចឹងហ่าអាហ្នឹងឯងតែជា cultural landscape បាទតែនៅក្នុង category ដែលគេចែកនេះណាក្នុងក្របខ័ណ្ឌហ្នឹងសំណួរទី2តកតទៅនឹងរឿងមិញសួរខ្ញុំតកតនឹង handicap handicap tourism inclusive tourism ចង់និយាយចឹងហ៎ឲ្យចូល handicap visitor ហ្នឹងចង់ទៅលេងនៅកន្លែងទេសចរបតិភពហ្នឹងគឺដោយរបៀបណាខ្ញុំនិយាយចឹងពួកខ្ញុំសូមកាន់តិចកាន់ចាស្អីពាក្យបរិយាប័ន្នស្អីហ្នឹងខ្ញុំសូមទោសណាខ្ញុំអត់សូវបានមើលវចនានុក្រមពាក្យគេថ្មីថ្មីក្រោយប្រហែលខ្ញុំអត់សូវដឹកខ្ញុំអត់សូវយល់ប្រហែលទេអញ្ចឹងណាអញ្ចឹងមិនមែនថានេះខ្ញុំត្រូវតែស្វែងយល់ដែរក៏ប៉ុន្តែមិញនេះខ្ញុំចាប់វិញគ្រលោវាច្រឡំមិនមែនតែ handicap លោកគ្រូឧទាហរណ៍តាំងរឿងអ្នកដែលគាត់ប្រឡាញអ្នកដែលគាត់មានពិការភាពផ្នែកភ្នែកតើឧទាហរណ៍ទោះបីគាត់អត់ទៅមើលទោះបីគាត់ទៅនឹងប៉ុន្តែ at least ក៏យ៉ាងហោចណាស់ក៏ឧទាហរណ៍ខ្ញុំចង់ដឹងថានៅជប៉ុនហ្នឹងគេអាចមានដូចថានៅជាទូទៅនៅពេលដែលធូរកាយអីចឹងគេមានបកប្រែភាសាប្រាងអង់គ្លេសអីចឹងតែនៅឧទាហរណ៍នៅជប៉ុនប្រទេសអភិវឌ្ឍន៍ហ្នឹងគេមានភាសាសញ្ញាសម្រាប់ជនមានពិការភាពដែលគាត់ចង់ទៅសិក្សាស្វែងយល់ពីតំបន់បេតិកភណ្ឌវប្បធម៌តែអត់អរគុណជប៉ុនធម្មតាគាត់បច្ចេកវិទ្យាគាត់រីកចម្រើននៅកន្លែងរមណីយដ្ឋានមួយចំនួនណានោះមិនមែនទាំងអស់ទេណាគាត់ design ទៅមានជាសារៈមន្ទីរមួយដើម្បីឲ្យជនពិការអ្នកដែលគាត់ចង់ចូលទៅនឹងគាត់ចង់ឡើងទៅនឹងដែរប៉ុន្តែគាត់ទៅអត់ដល់អញ្ចឹងគាត់មានជាវិស្រាមទី1ជាសារៈមន្ទីរដែលបើសិនជាកន្លែងហ្នឹងជាកន្លែងធម្មជាតិហើយវាមានដូចជាសម្លេងសត្វជុំឯងគាត់ថតអាសម្លេងហ្នឹងមកឲ្យនៅក្នុងដាក់នៅក្នុងសារៈមន្ទីរដើម្បីឲ្យភ្ញៀវហ្នឹងគាត់ experience អាសត្វហ្នឹងមានសត្វតូចសត្វធំគេធ្វើមិនអីចឹងណាដូចជា
មានសារៈទីណាមួយទីមើលតកតទៅនឹងរឿងដៃណូស័រតកតដៃណូស័រអឺយើងទាំងអស់គ្នាទាំងខ្ញុំទាំងគេខ្ញុំមិនដឹងថាតើពួកគេនឹងយល់ថាសម្លេងដៃណូស័ររបៀបម៉េចទេប៉ុន្តែគាត់បកកើតនឹងមកសម្រាប់ឲ្យភ្ញៀវទាំងអស់ហ្នឹងគាត់នេះអារម្មណ៍របស់គាត់ឬក៏សិនរបស់គាត់ហ្នឹងគាត់អាចចាប់បានថាអូសម្លេងសត្វដៃណូស័រអាប្រភេទនេះវាយំចេះអាប្រភេទនេះយំចេះហើយពេលវារកចំណីវាមិនចេះប៉ុន្តែហ្នឹងវាគួរពីការស្មានរបស់យើងណាព្រោះគ្មានអ្នកណាកើតតនឲ្យទៅរិកកອດនឹងបានទី1ទី2ជនពិការមួយចំនួនណាទៀតនោះដែលគាត់មិនអាចមើលឃើញគេធ្វើអាគេ copy គេ copy អារូបអីអស់ហ្នឹងឲ្យគាត់ស្ទាបរូបអីអស់គាត់ស្ទាបអញ្ចឹងដោយសារជប៉ុនគាត់បច្ចេកទេសគាត់ក៏អត់សូវតល់ទេគាត់មានគាត់មានច្រើនដើម្បីបំរើទៅដល់ភ្ញៀវគ្រប់ប្រភេទដោយឡែកយើងនេះយើងនេះថ្មីថ្មីនេះខ្ញុំធ្វើ survey មួយនៅអង្គរធំនៅព្រះអង្គធំនៅក្នុងកលែងនេះជនជាតិឥណ្ឌាគាត់ឡើងទៅលើគាត់ឃើញស្អីកន្លែងព្រះអង្គធំមានលឹងមានគេចាក់ទឹកអីមកគាត់អូគាត់ណែយកទឹកយកដកស្អីយកទឹកទៅសុខគាត់វិញហើយគាត់ complain គាត់ complain តាក់ទងទៅនឹងថាគាត់មនុស្សចាស់គួរតែមានប្រកាន់ដៃប្រកាន់អីឲ្យគាត់ឡើងអីអញ្ចឹងណាព្រោះគាត់មនុស្សចាស់គាត់ពិបាកអញ្ចឹងអារឿងអស់ហ្នឹងសម្រាប់ប្រទេសខ្មែរយើងវាមិនមែនតែមាននៅតែភ្នំកលៀននេះកន្លែងផ្សេងទៀតតែយើងត្រូវតែគិតគូរដូចគ្នាអញ្ចឹងណាហ្នឹងហើយយើងមិនទាន់ឈានទៅដល់អាបញ្ហាតិចណូឡូជីដើម្បីធ្វើឲ្យវាដូចគេទេបាទបាទអរគុណ